សង្គ្រាមក្នុងក្រុមគ្រួសារក៏ដោយសារអីដោយសារសម្ដីហ្នឹងបើសម្ដីផ្លោងចុះផ្លោងឡើងត្រូវតាំងអាវុធដាក់នេះលើតឡើងទៅភ្លើងធំឡើយតែដល់តមើលតែមហិច្ឆតាយកឈ្នះយកចាញ់ទៀតចុចប៊ូតុងទៅឲ្យវងប់អស់មួយកណ្ដោគឺកើតតែពីសម្ដីនេះឯងចឹងបានន័យថាសិលព្រះអង្គសម្ដែងល្អណាស់សម្រាប់ពិភពលោកយើងនេះសម្រាប់មនុស្សលោកតែណាស់តែយើងទាំងអស់គ្នានេះវាចិត្តប្រមាទអត់ស្ដាប់ធម៌ព្រះចិត្តតែឯងក្រំដើរជាងព្រះហ្នឹងបើអញ្ចឹងហ្នឹងបើវិន័យអស់ទៅបានដឹងថាអូដល់ពេលងាប់អស់ទៅដឹងអ្នកណាឈ្នះទេបើអាវុធបរមាណូរៀងខ្លួនចេះដូចរាល់ថ្ងៃសិតតែមីស៊ីលអីចឹងចុចទៅចុចមកងាប់អស់បានអ្នកណាអ្នកកាត់ក្តីតែឯងឈ្នះឯងចឹងទេឥឡូវឧទាហរណ៍តនគរខ្ញុំមួយមកកបងប្រធានមួយចឹងហើយខ្ញុំនឹងបងប្រធានក៏ខំប្រឹងអាវុធរៀងខ្លួនតែឯងដាក់អញដាក់ឯងចុចទៅចុចមកទាំងអស់គ្នាហ្នឹងតែកូននៃថាប្រជាជននៅជាមួយគ្នាចឹងចុះបលលាប្រទេសពីរទៅអ្នកណាអ្នកឈ្នះណាអ្នកចាញ់ទៅវាអស់ហើយនឹងមានស្អីទៀតលលាលួតអស់ហើយព្រោះអីព្រោះតែមហិច្ឆតាដោយសារអីដោយសារតែពាក្យសម្ដីដបូងទីហ្នឹងចឹងចឹងគាត់ថាវាវិន័យទៅក្រុមគ្រួសារក៏ចឹងដែរឆ្លោះគ្នាអាចវាយគ្នាបានដោយសារសម្ដីហ្នឹងតតាំងចុះឡើងឡើង2ឡើង3អញអត់បានទេទៅក្រោយចឹងថាពាក្យសម្ដីគឺយើងត្រូវតែប្រើឲ្យមានប្រយោជន៍កុំបង្កប់នៅពាក្យសម្ដីពុះពុលចឹងព្រះអង្គហាមកពាក្យសម្ដីពុះពុលពាក្យសម្ដីញុះញង់នេះពាក្យសម្ដីដែលតិចទៀនគេហ្នឹងគឺកុំប្រើអីទៀតយើងកុំមើលទោសគេច្រើនជាងទោសឯងទៀតព្យាយាមមើលទោសខ្លួនឯងមុនសិនមុននឹងមើលទោសគេកាលណាបើយើងចេះតែសម្លឹងទោសគេយើងឃើញតែទោសគេភ្លេចមើលទោសឯងហើយអ្នកខ្លះទៀតហ្នឹងជួនកាលគេអាណិតអាសូរគេមិនថាគេច្រើនមិនចឹងចាតែភ្លេចខ្លួនក៏អើទៅទៀតចាមានអ្នកថាអញក្រំបើអញប្រសើរអញនិយាយអីគេស្ដាប់ដែរអញប្រាប់អីគេតាមដែរហើយទៅដល់ពេលអញ្ចឹងទៅគេប៉ោងដែរអញ្ចឹងបានពេលខ្លះក៏មានគេតិចទៀនកែលម្អក៏គួរទទួលយកដែលព្រះអង្គសម្ដែងថាបុគ្គលត្រូវធ្វើខ្លួនឲ្យខ្លាចជាអត់មិនចឹងបុគ្គលគួរធ្វើខ្លួនឲ្យខ្លាចទៅជាមនុស្សអីមនុស្សល្អហ្នឹងប៉ុន្តែមុននឹងល្អទៅធ្វើមិនចឹងព្រះអង្គសម្ដែងថាគួរធ្វើខ្លួនឲ្យជាមនុស្សគេងាយប្រដៅហើយងាយអីទៀតងាយចិញ្ចឹមពីរហ្នឹងណាអានឹងទៅធ្វើឲ្យមានសេចក្តីសុខនៅក្នុងសង្គមរបស់ពិភពលោកអានឹងមិនមែនតែចំណន់យើងទេចំណន់ព្រះដែរមានភិក្ខុសង្ឃខ្លះទៅបួសនោះពិបាកបដៅក្នុងធម៌វិន័យនេះព្រះអង្គបញ្ញត្តិយ៉ាងមកខ្លះនៅក៏ព្រើមថានៅតែព្រើដូចតែឆាន់អញ្ចឹងឆាន់ហ្នឹងថាពុទ្ធបដៅអត់បានតែព្រះអង្គប្រតិនិព្វានផ្ដាំនឹងអានន់ឲ្យទូលមានឆាន់ហ្នឹងឲ្យឆាន់អាងឯណាខ្លាំងជាងអញនៅចិត្តព្រះអង្គតាំងពីដើមអញបរើព្រះអង្គចេញពីវាំងមកបួសភាសាអញហ្នឹងទៅអញ្ចឹងចេះតែពីអញហ្នឹងអ្នកណានិយាយអីក៏មិនស្ដាប់ណាហ្នឹងក៏ពិបាកដែរទៀតអញ្ចឹងថាវាចាហ្នឹងគឺបើមានប្រយោជន៍គឺយើងត្រូវតែពោលចុះដូចជាការទូលមានឲ្យគេល្អពោលចុះទៀតបន្តមកទៀតគឺសមាកមន្តៈហ្នឹងទៀតណាក្នុងសិលគឺសមាកមន្តៈគឺការងារត្រូវនេះគឺយើងសិក្សានៅក្នុងអរិយមេអង្គ8ដែលកន្លងមកគឺខ្ញុំមិនទាន់បានលម្អិតក្នុងអរិយមេអង្គ8ឲ្យបានអស់ឥឡូវនេះខ្ញុំសូមលើកឡើងនេះដើម្បីយើងប្រតិបត្តិនៅក្នុងសិលសមាធិបញ្ញានេះជ្រះថ្លាថាអាត្មាអញកំពុងធ្វើដំណើរតាមព្រះរិយបុគ្គលធ្វើដំណើរទៅតាមនឹងឯងទៅក្នុងសិលសមាធិបញ្ញានឹងត្រូវតែយើងប្រតិបត្តិទៀងទាត់ទៅចឹងឥឡូវនេះយើងសិក្សាជាទ្រឹស្ដីប៉ុណ្ណឹងសិនដើម្បីសម្រាប់បន្តិចបន្ទាប់ពីសម្រាប់ហើយចាំយើងដើរចង្ក្រមហើយនឹងសមាធិបន្តទៀតពេលសមាធិនឹងខ្ញុំនឹងបញ្យល់តិចលាយខ្លះដើម្បីឲ្យពុទ្ធបរិស័ទមើលឃើញគុណព្រះអង្គត្រង់ថាព្រះអង្គទូមានឲ្យយើងចេះប្រើពាក្យសម្ដីមានប្រយោជន៍ហើយចេះបំពេញការងារឲ្យត្រូវតើការងារត្រូវនឹងអីខ្លះទៅចឹងយើងផ្អាកប៉ុណ្្នឹងសិនទៅណាព្រោះដល់ម៉ោងដែរហើយចឹងយើងសម្រួលកាយទៅហើយបង្ខោតចិត្តក្នុងការនឹកដល់គុណប្រតមានប្រភា
ហើយក្នុងគណៈនឹងក៏សូមពុទ្ធបរិស័ទបានជ្រះថ្លាថាយើងកំពុងធ្វើដំណើរតាមព្រះរិយបុគ្គលហើយពេលសម្រាប់បងក៏បានសួរតើត្រូវទៅតាមផ្លូវណាដែលព្រះអង្គសម្ដែងថាឆាប់ព្រោះម្នាក់ចង់ទៅតែឆាប់ចឹងតែចង់ឆាប់ហ្នឹងគឺឆាប់ឬយូរអាស្រ័យអីចឹងអាស្រ័យខ្លួនយើងជាអ្នកប្រតិបត្តិលះកិលេសចឹងហើយផ្លូវដែលយើងកំពុងធ្វើដំណើរនេះផ្លូវត្រង់ហើយព្រះអង្គសម្ដែងថាផ្លូវដ៏ត្រឹមត្រូវត្រង់ទៅរកឆ្ពោះទៅរកព្រះនិព្វានអញ្ចឹងផ្លូវត្រង់ផ្លូវលឿនឬក៏ផ្លូវឆាប់ចឹងចាផ្លូវត្រង់ហ្នឹងផ្លូវលឿនផ្លូវឆាប់ហើយកុំបាច់ចង់រកផ្លូវណាក្រៅពីសិលសមាធិបញ្ញានឹងអត់មានផ្លូវណាទេព្រះនិព្វានមិនអាចទៅតាមផ្លូវនេះផ្លូវនោះលឿនជាងផ្លូវកាត់អានេះផ្លូវកាត់នេះអត់ទេផ្លូវត្រង់ហើយត្រង់ទៅកាន់ព្រះនិព្វានគឺអីសិលសមាធិបញ្ញាអញ្ចឹងយើងកំពុងប្រតិបត្តិនេះឈ្មោះថាយើងកំពុងដើរផ្លូវត្រង់ហើយប៉ុន្តែវាណាស់តែរឿងត្រង់បានមួយផ្លូវវាវាទៅវិញតាដឹងខ្លួនឯងវាទេដឹងអូយដឹងយ៉ាងហ្នឹងនៅទៅទៀតណាដឹងអញ្ចឹងតែទៅអញ្ចឹងទៀតដឹងថាទៅផ្លូវវាហើយនឹងខំតែទៅតាវាផ្លូវវាផ្លូវអីចឹងបងសម្ដែងថាអីចាំទេផ្លូវវាផ្លូវអីផ្លូវវាហ្នឹងផ្លូវវាហ្នឹងអីការរៀនលើកមុនប្រាប់ម្ដងគឺដេរឆានកថាផ្លូវវាយ៉ាដេរឆានកថាបងតែផ្លូវវាអុយមើលយើងវៀងប្រហែលមួយថ្ងៃឥឡូវយើងវៀងប្រហែលម៉ោងហើយយើងទៅត្រាំបានប្រហែលម៉ោងចាអុយបើព្រះអង្គសម្ដែងថាផ្លូវត្រង់សិលនោះឲ្យបរិបូរណ៍យើងកុំគិតថាអញអត់ទៅសម្លាប់គេអត់ទៅលួចគេអានឹងគ្រប់គ្រាន់អត់ទេណាអត់តាន់គ្រប់គ្រាន់ទេសិលនឹងអត់តាន់បរិបូរណ៍ទេបរិបូរណ៍នៅត្រង់ណាបរិបូរណ៍នៅត្រង់ពិចារណាឃើញទោសនៅក្នុងសង្សារវដ្តចារណាឃើញដូចជាថាព្រះអង្គសម្ដែងពីមុនខ្ញុំលើកឡើងណារក្សាសិលឲ្យបរិបូរណ៍ហ្នឹងតែឃើញថាព្រះបុគ្គលលោករក្សាសិលអស់មួយជីវិតរបស់លោកអត់មានទីបញ្ចប់ត្រឹមថាខ្លាចស្លាប់ឬដើម្បីលៀបសក្ការៈអីទេសិលព្រះបុគ្គលអត់មានទីបញ្ចប់ត្រឹមលៀបសក្ការៈអ្នកខ្លះរក្សាសិលដើម្បីអីទេដើម្បីគិតថាអញរក្សាសិលគេគោរពលើកម្ហូបអាហារអញបានមុនគេសាសិលទៅអញប្រសើរក្រំបើជាងគេសាសិលទៅបានលៀបសក្ការៈគេបូជាអញ្ចឹងចេះអានឹងចាប់ត្រឹមហ្នឹងណាយ៉ាសិលនឹងអត់មានទៅនិព្វានបានតែចាប់ត្រឹមលៀបសក្ការៈហ្នឹងនៅចាប់ក្នុងសកាយតិថិចាប់នៅក្នុងភពហ្នឹងដដែលអញ្ចឹងអានឹងផ្លូវវាងផ្លូវត្រង់ផ្លូវវាងហើយចាមើលសិលយើងនឹងសិលបលះកិលេសបានន័យថារក្សាសិលដោយលះលោភៈទោសៈមោហៈតិថិមានអ្នករក្សាសិលដោយលះនឹងបានផ្លូវត្រង់ណាមើលទៀតត្រង់ឬវិជ្ជខ្លួនឯងយូរឬឆាប់ខ្លួនយើងមើលទៀតយើងទៅអាយុឬទៅអាឆាប់ហើយអត់មានតោប្រតិបត្តិអញ្ចឹងទៅវាត្រង់លឿនជាងអត់មានកន្លែងណាលឿនជាងសិលសមាធិបញ្ញាឡើយអត់មានអ្នកណាចេះជាងព្រះទេព្រះអង្គត្រាស់ដឹងថាបញ្ញាព្រះអង្គខ្លាំងណាស់អញ្ចឹងដែលយូរនោះមកពីអីទេមកពីយើងនឹងអ្នកប្រតិបត្តិបដាច់បដោយប្រមាទដូចខ្ញុំបានលើកខាងដើមអញ្ចឹងថាក្នុងគណៈដេញប្រមាទអញ្ចឹងឥឡូវនេះកំពុងអង្គុយសមាធិណាយើងមើលចិត្តយើងពេលអប់រំចិត្តដើម្បីឲ្យចិត្តស្ងប់តែចិត្តអត់ស្ងប់អានឹងវាឬក៏វាកាត់ឬក៏ត្រង់វាណាបានន័យថាទៅអង្គុយនេះអត់ទៅផ្លូវត្រង់ទេអង្គុយឲ្យកិលេសគ្របសង្កត់ចិត្តត្រេះនេះពីនេះពីនោះនឹកឯនេះនឹកឯនោះអានឹងគឺផ្លូវវាហ្នឹងអត់ត្រង់ទេចិត្តមិនដែលដងរេលាអញ្ចឹងត្រង់គឺអីព្យាយាមអប់រំចិត្តក្នុងអារម្មណ៍តែមួយនឹកដល់គុណពុទ្ធឥឡូវនឹកឃើញគុណព្រះអង្គហើយនៅឥឡូវនៅព្រះអង្គទូលមាននឹងឲ្យយើងរក្សាសិលតែបានលើកបានបាញ់មិញសមាវិជ្ជាសមាកមន្តៈសមាអាជីវៈការងារត្រូវ
ការងារត្រូវគឺយើងបានន័យថាយើងអត់ទៅប្រព្រឹត្តនៅអំពើទុច្ចរិតអំពើអាក្រក់ផ្សេងមានការកាប់សម្លាប់គេមនុស្សសត្វទាំងឡាយយើងបានសូត្រសមាធិហើយមានការវាចាការលួចទ្រព្យសម្បត្តិគេនឹងតាមផ្លូវកាយទេណាវាចាការទៅនិយាយកុហកពូតពោគេទៅផឹកស្រាគ្រឿងញៀនអីជាដើមហ្នឹងតែថាយើងវាចាទាំងអស់ហ្នឹងស្មោះថាជាការងារត្រូវហើយចឹងបំពេញការងាររាល់ថ្ងៃគឺបំពេញការងារក្នុងកុសលគឺយើងកំពុងសម្រាប់សមាធិនេះជាការងារត្រូវហើយទៀតជាការងារត្រង់ហើយចម្រើនសិលឲ្យបរិបូរណ៍ដល់ការប្រតិបត្តិក្នុងសមាធិព្រោះធម៌ទាំងអស់នោះឧបការៈឲ្យគ្នាចឹងក្នុងពេលដំណឹកដល់គុណព្រះអង្គនោះត្រេះពីគុណព្រះអង្គខ្ពង់ខ្ពស់ឧត្តមឧត្តមព្រះអង្គឲ្យយើងវាចានៅការចិញ្ចឹមជីវិតខុសនឹងជាគុណព្រះអង្គហើយដែលព្រះអង្គទូមានយើងនឹងចឹងលើកឃើញគុណព្រះអង្គជ្រះថ្លាបានន័យថាដែលអ្នកប្រាជ្ញបណ្ឌិតពុទ្ធជាម្ចាស់ទ្រង់លើកឡើងថាគុណព្រះពុទ្ធគ្រប់ព្រះអង្គដែលបានប្រតិនិព្វានទៅគុណច្រើនក្រៃលែងណាស់យើងមិនងាយនឹងនឹកអស់ទេផងនឹកមិនអស់ទេផងចឹងពុទ្ធបរិស័ទអាចនឹកបានកន្លែងណាយកកន្លែងហ្នឹងទៅចឹងឲ្យបានពីម្សិលមិញខ្ញុំឲ្យពុទ្ធបរិស័ទនឹកពីគុណព្រះពុទ្ធទាំង10ហ្នឹងដែលយើងបានសូត្រតេតិសោភគវីអរហង្គសម្មាសម្ពុទ្ធោនឹងយើងប្រែមកតាមលំដាប់លំដោយហ្នឹងមកអញ្ចឹងយើងឃើញថាគុណព្រះអង្គមានច្រើនទៅទៀតដែលយើងខ្ញុំលើកឡើងទៅនេះពេលនេះយើងនឹកឃើញគុណព្រះអង្គខ្ពស់ណាស់ត្រង់ថាព្រះអង្គឲ្យយើងរក្សាសិលប្រតិបត្តិផ្លូវត្រង់ដើម្បីរួចផុតចាកទុក្ខសិលនោះជាបុព្វភាគខាងដើមណាការដែលចិញ្ចឹមជីវិតត្រូវគឺពុទ្ធបរិស័ទបានដឹងហើយគឺយើងវាចាអីទៅគឺការវាចាការចិញ្ចឹមជីវិតខុសមានចំនួន5ប្រការជាដើមចឹងយើងសប្តាហ៍ថ្ងៃក៏ចិញ្ចឹមជីវិតដល់ប្រសើរហើយក៏មានធ្វើអីខុសនឹងច្បាប់រដ្ឋខុសនឹងពុទ្ធវចនៈព្រះអង្គទ្រង់សម្ដែងទេចឹងយើងជ្រះថ្លាក្នុងគុណព្រះអង្គក្នុងគណៈដែលយើងជ្រះថ្លាក្នុងគុណព្រះពុទ្ធនេះគឺចង់បញ្ជាក់ថាញ៉ាំងចិត្តជ្រះថ្លានៅក្នុងការដែលយើងបានជួបធម៌ព្រះដ៏មានប្រភាកចឹងជួបធម៌ព្រះមានប្រភាកព្រះអង្គទ្រង់សម្ដែងដូចយើងខ្ញុំបានលើកឡើងចឹងព្រះអង្គទ្រង់សម្ដែងហ្នឹងទូមានយើងទាំងអស់គ្នាឯងជាគុណរបស់ព្រះអង្គអញ្ចឹងសមាវិជ្ជាសមាកមន្តៈសមាអាជីវៈនេះព្រះពុទ្ធជាម្ចាស់ព្រះអង្គចាត់ចូលក្នុងសិលសិក្ខាសិលសិក្ខាបានន័យថាការសិក្សានេះគឺព្រះអង្គសម្ដៅលើការប្រតិបត្តិនេះឯងចឹងមិនមែនថាសិក្សាតែទ្រឹស្ដីទេណាក្នុងបត្រៃបដកអង្គទ្រង់បញ្ជាក់ណាភាគ70អីព្រះអង្គទ្រង់បញ្ជាក់ថាឈ្មោះថាសិក្ខាគឺឈ្មោះថាកំពុងប្រតិបត្តិនេះឯងជាបុព្វភាគខាងដើមនៅក្នុងរេមអង្គ8ហ្នឹងគឺដែលយើងព្រះអង្គបានសង្គ្រោះចូលទាំងបើដំបូងទីក្នុងមេតិកាព្រះអង្គដាក់សមាធិដ្ឋិសមាសង្កបៈខាងដើមគឺតួបញ្ញាខាងដើមប៉ុន្តែដល់ពេលសង្គ្រោះព្រះអង្គសង្គ្រោះនៅក្នុងសិលសិក្ខានេះមុនអញ្ចឹងយើងមើលមកសិលរបស់ជើងគឺប្រព្រឹត្តទៅដើម្បីលោកតរៈបានន័យថាសិលលោកយៈនេះយើងសន្សំដោយលះកិលេសទាំងវាចាអំពើអាក្រក់ទាំងឡាយនឹងហើយលះនៅគ្រឿងសៅមងរបស់ចិត្តដែលមានលោភៈទោសៈមោហៈទិដ្ឋិមានះអ៊ីសាមច្ឆតិយៈឬក៏ការដែលមានកលនិយានឹងជាឧបកិលេសទៀតនិយាដោយកាយដោយវិចាអីហ្នឹងឬក៏ការលុបគុណឬការដែលកអើតកតោមការដែលវាយរិទ្ធអីហ្នឹងអានឹងគឺត្រូវតែលះចេញទៀតចឹងហើយបានព្រះអង្គសម្ដែងនៅក្នុងសិលរបស់យើងនេះគឺមានវិរតៈចេតសិក3ដួងដែលកើតឡើងអាស្រ័យទៅលើការដែលយើងខ្វះបាបខ្លាចបាបនេះក្នុងខណៈដែលចិត្តខ្វះបាបខ្លាចបាបហ្នឹងចិត្តនេះឯងតែមានសេចក្តីសន្តោសមេត្តាករុណាដល់សត្វទាំងឡាយចឹងតែប្រព្រឹត្តទៅនៅក្នុងកាយកម្មវិច័យកម្មមនោកម្មនេះល្អបរិសុទ្ធវាចាអកុសលមូល3នេះចឹងហើយក្នុងខណៈដែលយើងបានសមាទានក្នុងនាមជាឧបាសកឧបាសិកាហ្នឹងក្នុងសិល5ក្តីសិល8ក្តីសិល10ក្តីគឺត្រូវព្យាយាមរក្សាចិត្តនេះកុំឲ្យវាលិចលង់ទៅដោយលោភៈទោសៈមោហៈទិដ្ឋិមានះអញ្ចឹងពេលយើងកំពុងចម្រើនសមាធិនេះក៏ដូចគ្នាដែរទៀតបានន័យថាយើងមិនបណ្ដោយចិត្តនេះឲ្យដែតដូរលិចលង់ទៅក្នុងកាមវិតកៈណាវិតកៈអកុសលវិតកៈ3មានកាមវិតកៈស្អីទៀតទេវិហិង្សាវិតកៈជាបាបវិតកៈហ្នឹង
ចឹងគេយើងត្រូវតែព្យាយាមលះអកុសលចោលចេញក្នុងពេលកំពុងចម្រើនសមាធិនេះគឺលះនៅនិរធរ5និរធរ5កាលលើកមុនយើងខ្ញុំបានបច្ចុលហើយកាមច្ឆន្ទៈជាបាតៈធនមិត្តៈឧត្តចៈកបច្ចៈវិជិកិច្ឆាចឹងយើងមើលនៅក្នុងសិលដែលយើងប្រតិបត្តិនឹងចម្រើនក្នុងសមាធិនេះគឺលះក្នុងនឹងដែរបានន័យថាលះវិជិកិច្ឆាលះសកាយតិថិលះសិលបៈប្រាមសៈបានន័យថាអត់ទៅជឿឯណាឯណីទេគឺឃើញទោសរបស់បញ្ញខណ្ឌនឹងច្បាស់ណាស់ដែលប្រតិមានភាកត្រង់សម្ដែងថាបុគ្គលដែលរក្សាសិលបរិបូរណ៍ជាសិលដែលមិនប្រព្រឹត្តទៅដើម្បីតណ្ហានិងទិដ្ឋិទេមិនមានសិលដើម្បីប្រកាន់ហួងហែងចាត់ជំពាក់ថាអញគ្រាន់បើប្រសើរអីទេរក្សាសិលដើម្បីលះកិលេសគឺលះនៅអកុសលធម៌ទាំងឡាយដែលជានិវរណធម៌នៅក្នុងសន្តានចិត្តហ្នឹងគឺយើងបានលះហើយកំពុងតែជាយាមលះបណ្ដាដែលញ៉ាំងឲ្យសិលរបស់យើងនេះស្អាតផូរផង់ចឹងពុទ្ធបរិស័ទអាចមើលដឹងហើយថាតើការដែលអាត្មាអញព្យាយាមរក្សាសិលតាមព្រឹត្តមានប្រភេទនេះគឺពិចារណាឲ្យឃើញរឿយនៅក្នុងសង្ខារធម៌ទាំងឡាយស្ថិតក្នុងអនិច្ចំទុក្ខអនត្តាចឹងយើងឃើញគុណប្រមានភាពខ្លាំងណាស់ទៀតពេលដែលយើងគិតដល់នឹងទៅយើងនឹងនឹកឃើញគុណព្រះអង្គប្រមានភាពទ្រង់បន្ទូលមានឲ្យអាត្មាអញបានដឹងច្បាស់ណាស់ថាការដែលអាត្មាអញរក្សាសិលគឺពិចារណាឃើញថាអាត្មាអញបានកើតច្រើនជាតិហើយស្ថិតនៅក្នុងជាតិជារៀបជាធិមរណៈនេះអាត្មាអញក៏ទទួលទុកតាមផ្លូវកាយផ្លូវចិត្តច្រើនណាស់ដែរបញ្ចខណ្ឌនេះមិនទៀងទេតាំងពីក្មេងរហូតដល់ប៉ុណ្នេះការប្រែប្រួលមានជាបន្តរហូតមកដូច្នេះអាត្មាអញមិនគួរនៅចប់អន្ទាក់របស់មច្ចរាជទៀតទេមិនគួរធ្វើខ្លួនឲ្យធ្លាក់ក្នុងអន្ទាក់របស់មេទេអាត្មាអញត្រូវតែដើរតាមទូលមានពាក្យទូលមានព្រះអង្គដើម្បីរួចខ្លួនចឹងយើងពិចារណាថាតើអាត្មាអញអង្គុយនេះបើសិនជាចិត្តចេះតែរត់ទៅចិត្តចេះតែចេញក្រៅទៅនោះសូមពុទ្ធបរិស័ទទាញចិត្តត្រឡប់មកវិញដោយនឹកឃើញគុណព្រះអង្គដែលទ្រង់ទូលមានអាត្មាអញញ៉ាំងចិត្តនេះឲ្យស្អាតផូរផង់ក្នុងខណៈដែលជាអប់រំចិត្តនឹកដល់គុណព្រះពុទ្ធមានន័យថាមិនបណ្ដោយឲ្យចិត្តអណ្ដែតអណ្ដូងរេងាយទៅខាងក្រៅគិតពីនេះគិតពីនោះទៀតទេព្រោះគិតច្រើនណាស់ហើយតោងយល់ថាទាំងអស់នោះក៏វាកើតរលត់តាមហេតុបច្ច័យទៅហើយយើងមិនអាចអូសអតីតយកមកដាក់ជាបច្ចុប្បន្នបានទេហើយយើងក៏មិនអាចយករឿងអនាគតមកដាក់ឲ្យកើតនៅបច្ចុប្បន្នដែរអតីតកន្លងទៅហើយមិនបាច់គិតទេសូមពុទ្ធបរិស័ទគិតតែបច្ចុប្បន្ននឹងបានហើយគឺគិតបំពីចិត្តដែលបង្អោនទៅនឹកគុណប្រដមានប្រភាបើចិត្តចេះទៅរត់ចេញក្រៅត្រូវទូលមានចិត្តថាអាត្មាអញមានជីវិតប្រព្រឹត្តទៅក្នុងជរាក្នុងជាតិធិច្រើនណាស់ហើយមានន័យថាជីវិតអាត្មាអញនៅសេសសល់តិចតួចណាស់ការរស់នៅគឺមានតិចបំផុតព្រោះបានលះបង់ឲ្យមច្ចរាជអស់ហើយអ្នកណាដែលបានអាយុ80មានន័យថាមច្ចរាជគេយកអស់80ហើយនៅសល់តែបន្តិចទៀតទេបើរស់ដល់ទៅ90បាននៅសល់10ឆ្នាំចុះបើរស់បានតែ2ឆ្នាំ3ឆ្នាំទៀតតើមិនទៅអញ្ចឹងជីវិតយើងតិចណាស់ហើយអាត្មាអញមិនគួរបណ្ដាលចិត្តនេះឲ្យវាអណ្ដែតដងរេមានអត្ថប្រយោជន៍ទៀតទេត្រូវគិតពីការងារដែលជាប្រយោជន៍សម្រាប់ទៅមុខព្រោះអ្វីៗដែលកន្លងហើយវាបានបាត់ទៅហើយចឹងយើងខំសន្សំបុណ្យដែលអាចយកទៅតាមខ្លួនបានព្រោះជីវិតអត់ទៀងហើយជីវិតនេះក៏ជាទុក្ខថែមទាំងមិនមែនជារបស់យើងផងយើងអត់អាចផាត់ខាំងបានទេប្រៀបដូចជារបស់ខ្ចីគេយកទៅវិញបណ្ដាទៅហើយគេយកដៃជើងរបស់យើងឃើញស្រាប់ហើយមិនមានរវិសរវៃដូចពីដើមក្រោកឡើងលឿនស្ទុះលឿនអីដូចពីដើមទេពេលក្រោកត្រូវរកដៃជួយច្រត់ជង្គង់យើងនេះឬក៏ច្រត់ស្អីមួយដើម្បីងើបបានន័យថាគេយកមានន័យថាជរានៃក៏មើលលេងច្បាស់តិចក៏ស្ដាប់លេងសូវលឺ
ពុទ្ធបរិស័ទខ្លះក៏តើតែយើងខ្ញុំដាក់មីក្រូចឹងទៅបានលឺបើនិយាយមកទៅទេស្ដាប់អត់បានចឹងមានន័យថាគេយកទៅបដាហើយពេលដែលយើងទៅយើងអត់មានយកអ្វីបាននៅក្នុងโลกនេះទេពុទ្ធបរិស័ទក៏បានដឹងហើយតាយើងពិចារណាឃើញអ្នកដែលស្លាប់មុនយើងទៅពេលដែលគេរស់នៅគេខំរកប៉ុណ្ណាតែពេលស្លាប់ទៅតែគេយកអ្វីបានទៅតាមខ្លួនទេរបស់ដែលជាទីស្រឡាញ់ពេញចិត្តរបស់គេគ្រប់បែបយ៉ាងទាំងរូបកាយខ្លួនគេផងដែរក៏គេអត់អាចយកទៅបានចឹងអាត្មាអញក៏ដូចគ្នាយកទៅបានតែមានផលបុណ្យនិងផលបាបប៉ុណ្ណោះដែលបានសាងហើយចឹងអាត្មាអញត្រូវតែខំសាងបុណ្យកុសលធម៌ថ្នាក់សមាធិអប់រំចិត្តនេះប្រសើរណាស់ប្រសើរជាងកុសលធម៌ថ្នាក់ទាននិងថ្នាក់សិលទៅទៀតចឹងយើងត្រូវខំជាយកអរិយត្រព្យនេះតាមខ្លួនទៅអរិយត្រព្យគឺបុណ្យកុសលនេះសំខាន់ណាស់ដែលយើងត្រូវយកតាមខ្លួនចឹងពេលដែលចិត្តរេមីត្រូវទូមានចិត្តថាអាត្មាអញត្រូវតែដឹងខ្លួនត្រូវដឹងគុណប្រណិភិក្ខត្រង់សម្ដែងដែលអាត្មាអញអប់រំចិត្តនៅក្នុងកុសលធម៌ថ្នាក់សិលនេះចឹងគុណព្រះអង្គបានទូមានឲ្យយើងបានបរិបូរណ៍ដោយសិលព្រះពុទ្ធជាម្ចាស់ព្រះអង្គបានចម្រើនសិលបំពេញសិលបរិបូរណ៍ហើយបានទូមានសត្វលោកឲ្យព្យាយាមបំពេញដើម្បីរួចផុតចាកទុក្ខដោយព្រះអង្គដែរដូច្នេះបើយើងជាអ្នកប្រាថ្នារួចផុតចាកទុក្ខនោះសូមពុទ្ធបរិស័ទបង្អោនចិត្តនឹកដល់គុណព្រះអង្គជាបន្តនឹកដល់ពាក្យទូមានរបស់ព្រះអង្គដែលមានខ្លឹមសារដែលឲ្យយើងពិចារណាឃើញនៅទុក្ខក្នុងវដ្តសង្សារនេះកុំឲ្យចាប់ជំពាក់ទោះបីចាប់ជំពាក់ក៏យើងមិនអាចចាត់ចែងអ្វីបានក្រៅអំពីស្ថិតនៅក្រោមឥទ្ធិពលរបស់មច្ចរាជឥទ្ធិពលនៃជាតិជរាព្យាធិនិងមរណៈនេះដែរចឹងត្រូវរើរំដោះខ្លួនឲ្យរួចពេលដែលអង្គុយនេះកាលណាបើលឺសំឡេងពុទ្ធបរិស័ទទៅតាំងចិត្តថានោះត្រឹមតែសំឡេងប៉ុណ្ណោះសំឡេងអ្វីខាងក្រៅកុំបង្អោនចិត្តទៅតាមរកសំឡេងនោះឲ្យសោះក្នុងគណៈដែលយើងតាមរកសំឡេងនោះចង់ដឹងថាសំឡេងនោះនិយាយអំពីអីសំឡេងប្រុសឬសំឡេងស្រីសំឡេងនឹងហេតុអីបានធ្លាក់នឹងលឺសូរខ្លាំងម្ល៉េះអីជាដើមហ្នឹងនឹងមានន័យថាយើងចេញចាកពីគុណពុទ្ធចេញចាកពីកម្មដ្ឋានដែលយើងចម្រើនដូច្នេះកាលណាបើយើងរវល់តែបណ្ដោយចិត្តឲ្យទៅសោយអារម្មណ៍ខាងក្រៅតាមការលឺសំឡេងបានន័យថាភ្នែកបិទហើយតែសំឡេងឮអាចបង្អោនចិត្តទៅតាមសំឡេងនោះហើយភ្នែកក៏បើកទៅរកកន្លែងដែលសំឡេងកើតឡើងដែលធ្វើឲ្យដាច់អារម្មណ៍របស់យើងអញ្ចឹងយើងត្រូវហាត់ចិត្តសំឡេងត្រឹមតែសំឡេងប៉ុណ្ណោះសំឡេងឡានសំឡេងម៉ូតូក៏ត្រឹមតែសំឡេងកើតឡើងហើយក៏រលត់ទៅពុទ្ធបរិស័ទឃើញហើយតើមាននៅឮទៀតឯណាយើងឮសំឡេងឡានម៉ូតូមកប្រាវយើងមកក៏រលត់បន្តិចម្ដងតែដល់រហូតសូន្យទៅអញ្ចឹងយើងឃើញថាសំឡេងកើតឡើងកើតរលត់អត់មានប្រយោជន៍អីដែលយើងមិនចង់ដឹងទៀតទេគឺបង្អោនចិត្តនឹកដល់គុណព្រះពុទ្ធតែម្យ៉ាងខណៈដែលយើងហាត់យ៉ាងនេះយូរទៅយើងនឹងថ្នឹកក្នុងសន្តានចិត្តរបស់យើងពេលដែលយើងបើកភ្នែកឡើងយើងធ្វើអ្វីគឺយើងបានកំណត់ដឹងថាការឃើញនេះត្រឹមតែរូបការឮនេះត្រឹមតែសំឡេងការធំក្លិនត្រឹមតែក្លិនការដឹងរសត្រឹមតែដឹងរសការប៉ះពាល់ក៏ដឹងត្រឹមតែការប៉ះពាល់ចិត្តមិនប្រកាន់ហួងហែងនេះឯងដែលហៅថាអ្នកសមាធិនោះគឺចិត្តដែលបានហ្វឹកហាត់នៅក្នុងពេលអង្គុយនេះហើយពេលចេញចាកសមាធិការប្រព្រឹត្តនៅក្នុងការងារទាំងឡាយចិត្តនេះក៏នៅស្ងប់ព្រោះបានហាត់ពេលដែលចម្រើននេះចឹងសូមពុទ្ធបរិស័ទបង្អោនចិត្តឲ្យបានដឹងថាអាត្មាអញនឹកដល់គុណព្រះពុទ្ធតែម្យ៉ាងពេលណាសំឡេងក៏កំណត់ដឹងថាសំឡេងតើមកហើយក៏បង្អោនចិត្តមកដល់កម្មដ្ឋានដែលយើងចម្រើនគឺពុទ្ធានុសតិនេះសូមទូមានចិត្តឲ្យបានច្រើននៅបានរឿយទេកុំបណ្ដោយឲ្យចិត្តចេញក្រៅក្នុងគណៈដែលកំពុងអង្គុយចម្រើនទុក្ខវេទនាកើតឡើងដែលយើងគិតពីគុណពុទ្ធប៉ុន្តែមិនមែនអាការៈក្នុងខ្លួនរបស់យើងនោះស្ថិតនៅជាប្រក្រតីទេពុទ្ធបរិស័ទឃើញហើយពេលយើងកំពុងបង្អោននឹកដល់គុណព្រះអង្គ
ពេលដែលចិត្តមិនតាន់ស្ងប់សុខនៅក្នុងគុណប្រដមេវភាពបៃតៈមិនតាន់កើតឡើងទេនោះយើងតែងចុកដៃចុកជើងឬក៏រយចង្កេះរយខ្នងជាដើមសំពុទ្ធបរិស័ទគ្រាន់តែកំណត់ដឹងថានេះជាទុក្ខវេទនាដែលអាត្មាអញទទួលយកនៅក្នុងពេលសមាធិនោះដោយមិនគិតពីទុក្ខវេទនាខាងក្រៅឡើយទុក្ខវេទនាតាមផ្លូវកាយផ្លូវចិត្តច្រើនណាស់កន្លងមកដែលយើងបានទទួលយកតែយើងកុំគិតអីកុំគិតថាអញឈឺក្បាលអញឈឺពោះអញឈឺខ្លើមអញឈឺពោះវៀនយ៉ាងនេះអញលើសឈាមឬក៏អញលើសជាតិស្ករអីជាដើមកុំគិតជំងឺនោះឲ្យសោះរលាស់ចោលចេញដោយបង្អោនចិត្តនឹកបច្ចុប្បន្នធម៌ដែលកំពុងកើតហ្នឹងគឺយ៉ាងម៉េចចុកដៃចុកជើងកាន់ទទួលដឹងទៅទុក្ខវេទនាតាមផ្លូវកាយទៅនោះកំណត់ដឹងយ៉ាងនឹងហើយក៏បង្អោនចិត្តទៅគុណព្រះពុទ្ធវិញប៉ុន្តែពេលខ្លះកំណត់ដឹងទុក្ខវេទនានឹងហើយចិត្តនេះថ្នាំងថ្នាក់មិនសប្បាយចិត្តនឹងទុក្ខវេទនានេះពុទ្ធបរិស័ទត្រូវបង្អោនចិត្តឲ្យដឹងថាការថ្នាំងថ្នាក់ចិត្តទៅនោះចិត្តអាត្មាអញមានភាពល្អកកទៅនោះដឹងប៉ុណ្ណឹងហើយក៏អប់រំចិត្តថាចិត្តឯងទោះបីថ្នាំងថ្នាក់នឹងទុក្ខវេទនានេះក៏អត់ប្រយោជន៍ដែរព្រោះទុក្ខវេទនាគេកើតឡើងជារឿងគេធម្មតាប៉ុណ្ណោះឯងអ្នកណាដូចអ្នកណាទេក្នុងโลกនេះតែជួបយ៉ាងនេះឯងដូច្នេះអាត្មាអញមិនបាច់ខ្វល់នឹងទុក្ខវេទនានេះទេបង្អោនចិត្តនឹកដល់គុណព្រះពុទ្ធវិញការបន្នឹកឃើញគុណព្រះពុទ្ធរឿយទៅនោះចិត្តជ្រះថ្លាកើតឡើងទុក្ខវេទនានេះក៏បាត់ទៅមានន័យថាពេលដែលបៃតៈកើតឡើងសុខៈកើតឡើងនោះការបើចិត្តស្ងប់ហើយនោះកាយក៏ស្ងប់ចិត្តក៏ស្ងប់សេចក្តីទុក្ខទាំងឡាយក៏ស្ងប់ដែរចឹងសម្ពុទ្ធបរិស័ទបង្អោនចិត្តអប់រំចិត្តព្យាយាមឲ្យបានច្រើនជាទីបំផុតសូមញ៉ាំងចិត្តជ្រះថ្លាថាអាត្មាអញកំពុងចម្រើនសមាធិនេះនឹកដល់គុណព្រះពុទ្ធញ៉ាំងកុសលធម៌ថ្នាក់សិលរបស់អាត្មាអញក៏បរិបូរណ៍ដែរព្រោះការរក្សាចិត្តនៅក្នុងសមាធិនេះក៏ឈ្មោះថារក្សាចិត្តនៅក្នុងសិលផងដែរតែព្រះអង្គសម្ដែងថាសមាធិដែលអប់រំដោយសិលរមែងមានផលច្រើនអានិសង្សច្រើនព្រោះខណៈនេះយើងមិនបានធ្វើអ្វីឲ្យខុសនៅក្នុងសិលសិក្ខាដែលយើងបានសន្សំដែលបានខំព្យាយាមស្វែងសមាធិនោះទេចឹងសូមចេះខ្លាំងក្នុងគុណព្រះពុទ្ធដែលព្រះអង្គទូលមានឲ្យសមាធិយើងខ្ញុំនឹងបញ្យល់អំពីកិច្ចដែលត្រូវប្រតិបត្តិក្នុងសមាធិនៅពេលបន្តក្រោយនេះចឹងសូមបរិស័ទបង្អោនចិត្តទាំងអស់គ្នាក្នុងការអនុវត្តឲ្យបានស្ងប់អារម្មណ៍ទាំងអស់គ្នាទៅណាចែកឲ្យចាមច្ចុមាពេលដែលយើងចម្រើនអាណាបានសតិនេះមានន័យថាក្នុងខណៈដែលយើងព្យាយាមចម្រើនគឺត្រូវប្រឹងប្រែងទាំងប្រឹងប្រែងបង្អោនចិត្តឲ្យបានស្ងប់នៅក្នុងអារម្មណ៍ដែលយើងចម្រើនគឺកម្មដ្ឋានយើងនឹងឃើញដឹងខ្លួនឯងហើយដឹងច្បាស់ដោយខ្លួនឯងក្នុងខណៈដែលយើងអត់តន់ចម្រើនយើងអត់ដឹងថាសតិយើងមានប៉ុណ្ណាទេតែដល់ពេលចម្រើនអាណាបានេះយើងដឹងសតិរបស់យើងដឹងថាម៉េចទៅការចម្រើនសមាធិឈ្មោះថាចម្រើនបញ្ញាចម្រើនសតិស្មារតីអញ្ចឹងក្នុងខណៈដែលកំពុងអង្គុយហ្នឹងចិត្តនឹកទៅណាយើងដឹងមែនទេពេលហ្នឹងដឹងទេចិត្តដែលគិតអីផ្សេងដឹងទេហ្នឹងដឹងខណៈដែលយើងដឹងថាចិត្តគិតទៅផ្សេងខណៈនោះជាអីចឹងខណៈដែលដឹងការដែលគិតរឿងផ្សេងជាសតិដែលដឹងហើយដឹងថាចិត្តដែលវាកំពុងត្រេះរិះអារម្មណ៍ផ្សេងក្រៅពីកម្មដ្ឋានហ្នឹងដែលយើងចម្រើនអាណាបាហ្នឹងដឹងថាចិត្តដែលកំពុងត្រេះរិះក្រៅពីខ្យល់អាណាបាហ្នឹងនឹងជាចិត្តអីចឹងហ្នឹងជាអកុសលចិត្តអញ្ចឹងក្នុងខណៈដែលអកុសលចិត្តកើតឡើងតោងដឹងថាម៉េចនឹងគឺជាកិលេសមាបានន័យថាអ្វីដែលនាំឲ្យស្មោកគ្រោកសៅមងសន្តានចិត្តរបស់យើងនឹងជាតួកិលេសហើយដែលយើងរាប់ចូលមានឧបកិលេសនិងកិលេសនឹងតណ្ហា1500ហ្នឹងវាច្រើនណាស់វាមានអទូចមានអធំមានអស្រាលមានអស្ដើងដែលធំបំផុតនោះព្រះអង្គសម្ដែងថាម៉េចមាន3មែនទេអកុសលមូលវាមាន12ដួងអកុសលមូល12ដួងនោះវាមានអីចឹងមានលោភៈមូល
8 đuốc tô sơ mùl 2 đuốc mô hạ mùl 2 đuốc sở rập tiếng ong nâng máu ở clay thay từ tiết cứ miền ấy lột phá tô sắc mô hạ 3 nữa chứ không khả năng để chất nè vì tự tức tự đòi kệ lên từng nùng nâng ấy mua thái kệ lên sừng mía cứ cái ô tiên chất ní oi tới thật là không nào tính mới cào ấy cào ở lại rồi bỏ mạch trộm mì cào ở lại này ca cào chắc chưa lọt chẳng biết thế ôi thì dân quay hết chất rê mì tới tao đang cho ăn trôn tiệm mì rồi chẳng từ mấy prang tên ở trên này mì rồi bong mấy cà phê còn prang tên tao là trên này ở bên bò tên tại trên này mà sự tu hay về tên nhiều vinh chúng ta chăn như một sự tu đấy nè tao ớt cro ớt sụt tệ lực đắng chăn là tiệt chắc nó cái nào để chất nhỉ việc trai tự tu và lạ đòi kể lại xem này ấy để thôi ở những cao cha chư lạc nó vào song xa hay tự tu tốt lụm bạc cục bạc giang ớt chất trường chẳng phải na để chất này về luật tới dương tao tu miên chất dương thản chất ấy tự tu nơi ca lụm bạc cha nó hơi lụm bạc lấy chất này cứ rập mình ong tê hay có một bạc nơi cai này cứ rập mình ong đây hay bằng to ca lụm bạc này mình đang bảo màn chia tiệt tê bảo sân chất ấy nơi tại nơi cao ẩm nay đó bó mạch chụp miên cái là gì mi mà này thì bằng nơi rong cao ở tập quân này lột theo tổ sạ một hạ chỉ ác sao là chất nữa cứ bất chứ mình ai bị phật tục bàn tê ai sẽ đây sức bằng tịnh bằng tụi để sao ăn xong bằng lúc có nâng prai pru tới hay túc từng lai nâng can lang chỉ bằng tòm tóc nơi không có để chất nàyประกอบด้วยác sao hay ta ác sao chết cả sắc chất như ta một đố này ta chết cả sắc cao rùm cho mùi nó bị trao mà cái nó mà rồi mà thấy mùi rồi cả bạn sập buồn đau sập sinh khai chứ không có nó dừng ở rùm chất là bây giờ mà thị này tao đang thà khả năng để chất tranh trạng cầm mặt hàm tranh trạng cầm tham ta thằng mày chứ mà chăm ban ta đây tới mình lịch ở đây cả nó mà cả một tháng cứ chụp ti tăng ni để chứ tăng ni sập tệ mà rồi đấy chụp ti tăng ni ca đầm co chất ở ban mom mà không cả một tháng này mà tha cầm tha thì chụp ban nó sẽ chứ anapa nó sập tệ chứ anapa nó sập tệ nhỉ chụp ti tăng chụp ti đầm co chất cứ chất như ấy tay đăng ở ròm nắng soi ở ròm nắng mà này thả ròm chật ti tao rồi bỏ chất chật thao mà chết để tiện tiên chất chẳng sẽ để tiện tiên chất cái lò màu sẽ để tiện tiên chất cái lò màu từ óc này đăng óc tiện tiên chất tới này sẽ để tiện tiên chất lại tới bầm tới ở đây lấy này bạn này là đâu khó thật từng ấy rồi ngay cái lo mót ti tao một chất cứ ca một cơn pram cũng sáng bản vô tăng lực muốn để tháp chất nó smart thị chất nó vật thông chiến thì chất để pra chạ ca một cơn pra chạ so thó pra chạ như nặng thò chứ nó khả năng yêu cho ban smart thị đấy ban này thà áp rung chất oi chen tí pi ca một cơn pram pi như nặng thò pram pi ạ sao là chất từng lại chẳng phải đánh quỳ nữa họ bảo nó khả năng để bật này thôi nó sao ấy chân sao chịu cho mong mọt bật hơi họ nghe tập bịa bài tiệt tì nơi sợi tiết chật chẳng nó khả năng đấy dân mơ chất đi á họ nghe cái này là đã việc cho ấy họ nghe tiện là đã cho ấy chật tục lươn á này đấyแต่ห้ามมันเอาข้างเต้แต่เวทเราข้างจะข้างมองถ้ามันเอาโลบเต้ว่าเวทเราโลบไปโลบมองโลบแพะโตสะมหาติเทไม่ได้นั่นเวทเตยมองเจ้าเวททลอบไอ้เวททลอบซอยในการมาคนปราบตามในเคยรูปอะไรในบัดหายแต่ในลุยมือมันนี่หรือโซ่ไอ้กระโซ่ไอ้กระเนี่ยเรามือปบปากกาข้างเนี่ยแต่เราตามมือถ่ายกับอ้อยมือตามมือลือตาสำเร็จตามสำเร็จบาดหายคนตายอย่างไรเห็นแต่เธอไอ้กราวกระลืออยู่ตันติเรียนทุ่มช่วยติไอ้ทุ่มคลอยติเงียบเมื่อแล้วอาณาเธอไอ้อาณาไม่จะมาคลอยไอ้เธอไอ้สุดเติมเกยได้ฉันยังเคยแต่เช็ดจะคลอบซอยอารมณ์นั่นเนี่ยแล้วบัดจอบบัดเฟียปรามมันตกเฟียมวย
pro mấy cái việc này cứ bật hai bạch bào mờ ấy chết đi từ chiếc bật đài còn cái việc ăn bật được này bị bật chết đó từ chiếc cái nơi bà họ cho họ đã sum lấy lấy nơi rót tiền chẳng chứ cầm rót đã chất thà sum lấy trầm ta sum lấy ta nó từ tôi vô phầnហ្នឹងlà bên quay smart thịហ្នឹងthì dặn nhung tây chứ nhung ta từ thời cặp bông năng lời cho mới là đang nghiện xong chẳng đằng mấy mày đã tạo hỏi tam mình tám cái nó sum lấy lưới krang ấy cái sum lấy cái gì cái sắt này ấy cầm bạch tiên để chia cái sắt tham mấy nó không phải yên cái tới đặt chất tha sầm lên trâm ta sầm lên nè sầm lên ta nó sầm lên prong đi sầm lên say dạng mặt khoa lấy cả sầm lên ta nó hai bằng ao máu cho lại hai chân châu mình nè cái thùng khăn chúng ta quay chật kia nè nạt đào cho tới thùng khăn anh ấy trâm ta khăn mà đấy dạ công nghiệp với tam số anh cái mà gì anh ấy hát nữa hơi hát nữa phải cho bọn nó thôi cái này nữa bọn chúng ta thà tay tạ bạch kịch mà quật bạch kịch và tay tạ lòng hơi mình ai ô tay tạ chúng ta phải cho bọn ban tí chứ tay tạ lại lòng hơi về tay ai anh quật toàn một đòn bạch kịch bạch cho bọn thôi này lư sum lấy cái ta sum lấy ta nó không chất chưa cần đá ọt khóa sum lấy nhận nào thế bằng áo nó cho trên châu mình thùng khăn ấy cả khăn ta nó mà cả ốp rồi soi và thà khăn được ọt cũng là mang lại ấy trong rồi mạng nó tinh tàn về bãi ấy cả áo cả đó mình cả ốp cả đó bài khóa khăn tên tại khăn đấy chứ nó cả nạn đấy ọp rôm chết bàn phần nâng sân chưa về quỳ nữa về đó rôm về quỳ nó ban nó cái về đa còn chẳng ai tiền đa tam phơi rồi tới nay lại cho nó ấy bây giờ ai cắt một thoi nó ban tiền ban đây ta về khơi rụp đi sầm lên toát chết mình toát chết bây giờ ai cắt bàn á cầm ao vịt tơ là hồ tiền từ khơi rụp đi rụp toát chết cho khăn cho ai có sao chết cả lắm bây giờ họ đằng luôn chân chân hát về smart thị ní về chân thì smart thị cả đôi kia tiền á chứ không cả nạn nó ban đây thay dương tôi dục chinh cái lá sâm mía mạch chụp mía bỏ chinh cái lá sâm mía té mạch chụp mía có dương chanh đây ban đây thay dương là cao cha chư slap mà vật song sa ní ọt cho chọt tí chân ọp rôm chết ní ao nâng smart nó ra mù từ muối cứ ca chấm ran cam tha để chấm ran chấm ran chấm việc bịประคายคือไอ้เด็ดสมรรถเพียร4จังấy plek ấy bữa xưa plek đặt lại plek lươn đó bữa xưa chạm nát mà ngàสมรรถเพียร4tới sma về cha ở đâu không anh ấy đây người ta xong nông rồi là bà này tập túc cái sau thôi mình ở cao cột một con sau là chất này mình ở cao bàn tế hai bậc cao hai lê tranh từ bọn nó khơi khăn là đi luôn nó côn nó trao này na đây đại đông đây mấy cái lê trao tranh tới hai chị yên chìm ran có sau là phò nó cứ chìm ran cam than đi chìm ran này ấy hai tháng có sau là phò đây cũng phục bảo chị yên chìm ran là không smart thị chẳng ọp rong chất là không smart thị này ở bàn chẳng chặt ran quay tay nấy tăng cài ở tròn hai bàn to tiền pe na chầm rai tới hai bờ sân na chực sầu xong mình chạy chun đá quỳ tới hai đặt tới tiền đặt chân ở đằng thả lơ chân đắm lơ chân xuôi nhặt đằng đai đắm đặt được đai xuôi nhặt đằng hai mày chết đến quỳ ở tròn á cầm nọt cài ở tròn bằng hai ở tròn ở nứng rồi lệ khả cho pe dân quỳ tới bọn ông sủng đánh lệ khả rồi bọc cho miền buôn bọc hết cứ miền lệ khả rứng tấm cầm rau nhỏ cho nó là dân thành quỳ ở số dân prang pe tới rừng gặp prư chọc cho rừng luôn rừng gặp prư trăng skirt bằng đầu anh ấy bị bạ thì đập pe dân chầm ra mà thích cứ sầm rùa thăm mà đa thì ở bên prang nàyទាំងអស់này bắt có bắt đòi sầm rùa thăm mà đa tiết anh bắt được prang lần chui chào mà thế hay mơ có co cái chân con này mốc chân nằm bây giờ đang thay dương ngơi được có ảo pe chứ mơ nè một dân nó mơ trăm cái chân co cọp bọn nè na riêng buông tích mơ riêng quơ cái co cọp tới và na riêng tiếp mơ ở thằng lơi này tới giờ đặt phần năng đặt mơ phần năng á phải chặt bật này phần này khác ao che pe tiền ao đi du tới
cái này cho là ta chấm ra năng cao lắm bị bà cho là tròn xu lắm ai nhà tết ai nhỏ và phải về nhỏ này khác quay mà thị như tới nhỏ này khác hay mà đôi cồn bạc to đôi cồn nhẹ nhá anh cho về tăng về rừng về nhỏ tới ai miền này khác bật tiên tí đọc về cặp prang khác phải tôiจะtập thẹn chương đôi mà đôi tập thẹn đây nhá anh miền chắc đang bao ba bậc cam thế tiên cam pì về cha nó quay mà thị tới ai miền chắc đâyแต่กำไพไอ้มันเรื่องมันสั่นจังนี่นะอย่างเมียนมุยไอ้กำอ้อยไพไอ้แต่อันกุยแต่ประกายไปดีกว่าอันเต้จำราสมาธิอันเมียนไอ้ที่แต่ใบไพไอ้เจ้าขนมกระนาดได้ยังดักใดเจอกับสมาฟรังหอยเมียนมุกตัวรังกำท่ามันได้ทำให้คือบุญเอาจัดตนึกชอเจนโจให้กำนัดชอนักไลน่ะกำนัดดังชอนักไลน่ะเจ้านั่งไงไกลจงจมอเนี่ยอาจมอเตี้ยวในจงจมอมวยนั่งเนี่ยประชุมประโบมอดยังไงทางเลยนะจะมวยรอนจะมองนี่จะภาษาเป็นภาษาใดกำนัดดังเราทราบไปชอไปโจเจนหยิบปะถ้าภาษาคือการปักตุกจังชอเจนก็ดังโจก็ดังตอนนั้นไงเปรียบโน้ตพระองค์ตรงสมัยถ้าเปรียบโน้ตจำรูดเองคุยเพลย์ใบจีบบุญเพลย์ใบจีบบุญมันนึกดาวชราเนี่ยอันนี้มันนึกแก่ดาวกัดชราเนาะให้พระองค์สมัยถ้าตรันตัดดังถ้ามันนึกดาวกัดฉลองท่านเนาะนะซึ่งเกชลองแต่น้ำมันน้ำใบเกตใบตามสู้ไอ้แต่น้ำมันในอัดใบเองใบนี้เกตเตยตาเนาะเกเมาตาเนาะดังหัดจังเตยเมาตาเนาะโดยไอ้ชอที่มองอย่างนั้นไปเตยไปเมาไปเจงไปโจหรือก็โดยจะเอาเปรียบถ้าโดยจะเชียงกระลังได้สอบสมับเชียงได้เนี่ยเชียงได้เกสลอโดยขมายยังจะนั่งได้มั้งปีขมายยังเคยเนี่ยตาอ่านปวงเกเวเจ๊สมับไปสอบเตียนเนี่ยเนาะcái tiền cho lang chứ mình phơi bị chen lao chẳng phải ông đại tháp riêng đối chỉ chiên cái lăng đây cái tiền snap đó cái sập về rồi lấy cái đăng tay mà cái shell về đăng tháp về shell tay đăng tay đối chỉ cái tiền snap nhé tiền snap về cái đăng tháp về tay đăng tay nó ông việc tiền chứ chẳng chỉ tam đăng tháp đăng đó ai chất cái nào bởi vì riêng mi từ cái tiền chất màu bình á đôi khi bạn sẽ điệp hỏi chẳng dân chập đàn làm con chất tới hãy đăng shell chen châu này chị học chật tiến á, cả là tam đăng và hô cho nó chật ní ngọt tam cho nó tới vì tất cả nó ca chật ca để lực chật làm con ca nào ròm á, chúng ta vì tất cả là bà chậm ra đăng tam đăng từ là hô người ta ọt miên rồi luật sạch tệ thế vì tất cả này cầm chặt nơi thân là mật thẹo cứ sự đầy ngục nguy chẳng bà cả nàng quỳ sma thị ngốc ọt miên chúng ta sma thị ấy ná bà này thằng quỳ lộ mòn không quỳ lộ quỳ sầm ran quỳ mòn bà sma thị cứ ọt miên ngốc nguy đấy cứ đăng chẳng mòn chẳng sma hay ở lín non cái quỳ đặt cho tới ông gì nó cứ bật này tới hay chặt đạp đằng cho đạp đá tới bị vô nó đạp đá nó khả năng để cho chân châu nó dân ta đâm vào hôn ấy như này thà dân ban mày đến ban ốp rung chết ban prao ban này thà chết như ấy flop prao dân trao này dân nơi trao mà chếtแต่ពេលដែលយើងអប់រំបានមកថាយើងនៅគ្រប់គ្រងចិត្តបានន័យថាយើងនៅលើចិត្តវិញបានន័យថាយើងជាម្ចាស់របស់ចិត្តវិញកន្លងពីមុនមកចិត្តជាម្ចាស់យើងកាលណាយើងជាម្ចាស់នៃចិត្តបានន័យថាយើងបានទូមានចិត្តនេះមិនឲ្យគិតរឿងរ៉ាវដែលរវល់ច្រើនពេកទេកន្លងមកដែលយើងគិតរឿងច្រើនណាស់ទាំងរឿងល្អរឿងអាក្រក់រឿងកុសលអកុសលអីត្រេះច្រើនមែនតើតែពេលនេះគឺយើងលះបង់ចោលការត្រេះទីគិតនឹងហើយព្រោះពេលនេះជាពេលចម្រើនសមាធិចាំពេលទៅរកទទួលទានអានឹងចាំគិតការងារនោះចុះព្រះអង្គមិនហាមឃាត់ទេរឿងគិតក្នុងកិច្ចការងាររកទទួលទានប្រកបការងារអាជីវកម្មអីផ្សេងប៉ុន្តែកុំឲ្យវា stress រហូតដល់ទៅគិតមួម៉ៅក្តៅកាហាយក្នុងការងារនោះអញ្ចឹងយើងនឹងចាប់ផ្ដើមអប់រំចិត្តយើងឲ្យត្រជាក់សុខស្ងប់ទាំងក្នុងគណៈដែលវិតកៈនេះចម្រើនទៅវិតកៈរលត់ទៅឧបការៈឲ្យវិចារៈកើតឡើងអញ្ចឹងលោកអ្នកតាមបានមើលទៅនឹងទៅហើយខ្ញុំនឹងប្រាប់ត្រួសខ្លះថាពីវគ្គ10ថ្ងៃមុនខ្ញុំបានលំអិតអស់ហើយដែរពីរឿងបញ្ហាសមាធិពីឈានហ្នឹងអញ្ចឹងខ្ញុំសូមរំលឹកឡើងវិញថាក្នុងគណៈដែលវិចារៈកើតឡើងបានន័យថាវិតកៈរលត់ទៅវិចារៈកើតឡើងដោយសារអីដោយសារសតិនេះតាំងមមជាប់នៅក្នុងខ្យល់ចម្រើនចេញចូលនេះឯងពេលដែលត្រាច់ចិត្តនេះត្រាច់តាមខ្យល់ចេញចូលរហូតនេះឯងបានដោះខាត់អារម្មណ៍យើងឲ្យស្អាតផូរផង់នេះឯងដែលធ្វើឲ្យខ្យល់អាណាបាកើតឡើងចឹងខ្យល់វែងប្រព្រឹត្តទៅ
về tranh về châu nó chân tam đăng cho tranh châu về nhưng tam đăng du tới cho về ní có thôi tới rồi lột tới cho clay bật quạt làng chẳng dân tam đăng cho clay nó tiệt tới mình bạch phê pruy ấy đừng ớt chân về để cho clay ní bật tới dân tam du tới ban cho từng buồn cả làng cho để chặt đau mong khuôn dươngอย่างnáy cả làng dân trong tay tam đăng thắng cho từng buồn ta nó cho nó chặt ở tăng cái ba chỉ qua cái chữ cái non rồi có chặt chúng ta đôi kia cho nó đôi một mà sao đôi cái cho ân chỉ đi dương ấy chúng ta đó mà sao dương tới hay còn lột bạc từ bên đây anh ấy cứ chặt ra một cho được bật lên nó khuôn cho hai cho từng buồn nó bỏ lột bạc đắng bật cho nó miên vào muối cho bọ làng lơ cho bọ chọc cao cho nó phổ biến cho bọ hao eo nó dừng ai đăng tàng đăng bà là tiền bây giờ cho từng buôn này rồi lột tới cho là ít không cả làng chừng bây nó cái bột bò sát tới khi diêm ấp một mình tên bây giờ cho từng buôn cả làng cả chặt đau rồi sụp buôn chọc đại chọc chừng ấy cứ khăng trên bây mình chẳng cây dân cầm nát đó đi chụp tục về tình yêu tới nó thấy có bằng ao mặc cho trên châu mình bạn ấy ta cần đặt đăng hết bằng ao mặc cho trên châu thấy cầm nát đăng được tục về tình yêu điถ้าเตรียมแต่จะตกไปตัวนี้ปนน้องมันเป็นสัตว์บกโกตัวพูนเต้จังยังบักเอามักชอจังโจวิ้งฉลองกัดชอตึงปูนคือเป็นนั่นคือจัดงอบชอก็งอบเป็นชอละอัดดาวโตซึ่งแต่อัดดังนั้นจังยังการกำหนดดังนั้นชอละอัดเต้นน้องชอละอัดเต้นน้องไปเด็กชอละอัดนั่นไปแตะกาดลางสกขะกับการบางตอได้ซาแต่จัดงอบมึงนะจังว่าอายโลกเนี่ยนาจำราในเมืองป่านไซอายจูบไอ้บัตรยังบนอุปนิสัยในเต็กมันตอนชุบก็ยังชี้ยิ้มแต่เนี่ยชี้ยิ้มอ่อยบานทำไมชุบบานเราไปเตะคือปลือโรมปลือสบายไปเตะกันแล้วปลือโรมปลือสบายหรือก็ติดเจี๊ยบออกมาคลูนยังเจี๊ยบมาคลูนนั่นคือติดเจี๊ยบซอกมองไปนั่นคือติดเจี๊ยบซอกอันนี้ไอเด็กซอกสมาร์ทจัดสงบมันก็เนี่ยจังไงบานเราไปแต่ยังจูบจังอ่ะบานในตาเลยสองใจน้องทอปวดหายยังชื่อเจี๊ยบท่าสิกได้ซกในขนมเชียนปัจจุบันซาเชียนสิกได้ซกในขนมกามคนปรามไอ้สิกได้ซกขนมปราณิเปียนปัจจุบันซาเชียนสิกได้ซกในขนมเชียนหนึ่งขนมสมาธิหนึ่งจังสมไปเจจูนปนังเจตริสได้ให้จับปรางปฏิบัติเลยนะยังสดับมันตาบางเอาจัดมันตาให้บางเอาจัดดังชอทางเชนโจกับเอาหลุดสเต็กจังสมบริบัติมันโตเท่าเดิมขณะได้ตุกเวทนาการลางมันจะไปเลี้ยงกุยชมรานกุยยูเตอร์จบได้จบชื่อปลุกเนี่ยต่อสู้อัดหมดบางจะการละอกับออยเซอร์เรอเชิงได้ไปปกติยังเรอบสันยังจำปลายเชิงสมตั้งจัดทางอัตมาอันบางเอาลำใบปลายเชิงให้ดังถ้าดอกเชิงดังหรือกระดอกเชิงช่วยปลายขนาดมุนคือออยดังให้เต้ดำก้อนจัดออยนึ่งเดือนจัดกับออยระเบิดระเบิดตัวใบจะเป็นปลายก็ได้ก็ต้องก้อนจัดไปดังการะยังตรำแต่ยังปลายหนึ่งเขายังบางเอาจัดมาชอวินเดือนบางเอาจัดดังชอเจนหนึ่งชอโจวินไอ้น้องขณะได้ยังคุยtớiจบได้จบเชิงชราไอ้นั้นยังอาจตูเมียนจัดน้องกาอดหมดบางโดยกระทาบาอัตมาอันเพลิดนรกปลายเดริชานคือลำบากเช่นนี้เตี้ยโดยเฉพาะอัตมาอันกำลำบากปันนี้จบได้จบเชิงปันนี้อัตมาอันเตยแต่ชียิมต่อสู้อัตหมดจมพูตกกเวทเนียนี้สุดใบแต่อัตมาอันรบรับสมบัติก็อัตมาอันเตยแต่ตัวตกลำบากถึงปลายกายปลายจัดโปรแต่จังบานเลยอัตมาอันอัดทนบานน้องกาปุยทวการอบเมาจบน้องจบจิกายนะจะต้องอัดทนเลยบานจะไปจำราสมาธิดำใบบนกอซอลให้ไตก็อัตมาอันอัดตรมันบานจังยังตูเมียนจัดนี้ดำใบเอาจัดนี้แจ้อัดทนเต็มไอ้ตูเมียนจัดหาบ่จัดไอ้ในแต่เกิดเรื่องอักระจัดไอ้ได้ดงเรมีจะกระสอลจัดการลางเละนรกปลายลำบากลำบันยับยืนเวทนีคลังนะดูใช่ไหมมันกูมันดาวจัดนี่เอาเตยขนมอักษรตีคือพิจิมเอากระสอลจัดการลางขนมกรรมฐานในยังจำรานอานิสงส์ในบนในยังจำรานนี้ประกาศจมนุษย์ก็ประกอบโดยปัญญามันมีตรอกสมบัติสดสดองประพฤติตรงสมบัติให้จมนุษย์ดอกดองประกาศจะเทวดาเป็นก็เทวดาดอกดองตายจังก็ยังคอมชียิมสวายโรคสิกได้สักปัจจุบันนี้เอาหาย
បើលោកអ្នកចង់បានសេចក្តីសុខអនាគតត្រូវបណ្ដុះពូជសុខពីឥឡូវនេះទៅបើសេចក្តីសុខផ្លូវចិត្តពីឥឡូវនេះមិនមានទេនោះអនាគតក៏មិនមានដែរអញ្ចឹងយើងព្យាយាមអប់រំចិត្តឲ្យអត់ធន់ចំពោះទុក្ខវេទនាដែលកើតឡើងនេះដោយយកពុទ្ធជាទីពឹងរបស់យើងដែលព្រះអង្គទ្រង់ធ្វើកាយលំបាកក្នុងទុក្ខកិរិយា6ឆ្នាំចឹងនៅក្នុងរូងភ្នំលោកលំបាកលំបិនយ៉ាងណាទៅព្រះអង្គអង្គុយឡើងស្គមអស់សាច់ឈាមក៏ប្រោះដើម្បីចង់បានត្រាស់ដឹងចឹងព្រះអង្គខំបំពេញបុណ្យបារមីច្រើនណាស់អាត្មាអញព្រះអង្គទ្រង់បានត្រាស់ដឹងគ្រាន់តែប្រាប់ផ្លូវនៅតែទៅមិនរួចពុទ្ធអត់មានអ្នកណាប្រាប់ព្រះអង្គទេព្រះអង្គប្រឹងស្វែងរកខ្លួនឯងទៅជួបហើយពេលដែលជួបហើយឥឡូវនេះយើងមានសំណាងហើយដែលមានពុទ្ធបានត្រាស់ដឹងគឺមានអ្នកចង្អុលផ្លូវមានផ្លូវដែលត្រូវទៅនិងមានកន្លែងដែលទៅនោះគឺបានប្រាប់ច្បាស់លាស់ណាស់នៅតែយើងដើរទៅប៉ុណ្ណោះឯការដែលធ្វើដំណើរទៅនោះព្រះអង្គក៏ប្រាប់ពីបញ្ហាគ្រោះថ្នាក់ដែរកន្លែងណាខ្លះដែលត្រូវគ្រោះថ្នាក់ជាងគេគឺគ្រោះថ្នាក់ត្រង់ភ្នែកឃើញរូបតិចឬសម្លេងច្រមុះធុំក្លិនកាយប៉ះពាល់ដាប់ដឹងរស់ចិត្តដឹងធម្មអារម្មណ៍ជាអកុសលបានន័យថាអន្តៈរបស់មាគេដាក់នៅក្នុងកាមគុណ5នេះឯងអញ្ចឹងព្រះអង្គប្រាប់ហើយអញ្ចឹងយើងប្រយ័ត្នកិលេសមានិងមជ្ឈមាដែលតាមសម្លាប់យើងតាមផ្លូវអញ្ចឹងយើងត្រូវប្រឹងប្រែងកិច្ចឲ្យផុតពីអន្តៈមាហើយធ្វើដំណើរដែលព្រះអង្គបានប្រាប់ផ្លូវហើយគឺអរិយមគ្គអង្គ8នេះអញ្ចឹងយើងអប់រំចិត្តថាអាត្មាអញកំពុងធ្វើដំណើរតាមផ្លូវទៅអរិយមង្គលអញ្ចឹងយើងខំដើរឲ្យដល់ទៅណាត្រឹមនាំអ្នកដើរឲ្យដល់ទៅទោះបីថាចុកដៃចុកជើងខ្លះក៏ពិតមែនតែអត់ធ្មត់ទៅតស៊ូទៅយូរទៅលែងសូវឈឺជើងដៃហើយទេធ្លាប់ដោយគេអ្នកយើងធ្លាប់កាលមុនអ្នកណាមិនតាន់ដកស្ទូងខ្ញុំអីទឹកចេញទៅពោតមិនដែលស្ទូងមិនដែលដកហ្នឹងគេឲ្យដកសម្មាតឈឺដៃចង់ប្រកាច់ក្តាប់ដៃទៅចង់កើតប៉ុន្តែដល់ព្យាយាមដកយូរទៅវាធ្លាប់ទៅលែងឈឺហើយយ៉ាងណាមិញយើងអង្គុយសមាធិដូចគ្នាទេដំបូងចិត្តរវើរវាយហ្នឹងចុកដៃចុកជើងទៅដល់ចិត្តស្ងប់លែងឈឺលែងចុកដៃចុកជើងចឹងតស៊ូទៅទេដើម្បីរួចផុតចាក់ទុក្ខទៅនិព្វានតែរត់ជើងមិនទុកបលមកឲ្យអាចមកទៅចាំរយយូររត់ឆ្លៃទៅមកមកចាំទៅមកហើយបងមកអត់ធំអត់ស្ដាយទេគាត់ទៅដល់លុបលោអស់របស់ណាមិនទៀងបងទៅទុកប៉ុន្តែគេរហូតយ៉ាងទៀងមកដាក់អញ្ចឹងត្រូវសង្កត់ថាអត់ទីមិនក្នុងខ្លួនយើងអត់ទីទេការរត់អត់អីកូនបានបរិការរត់ហ្នឹងអញ្ចឹងដល់ថ្ងៃអីហើយមកហើយមកថ្ងៃហ្នឹងទៅសំបានទៅអីទៀតឥឡូវខ្លួនឯងមើលបើទៅអត់មានយកអីទៅតាមទេឥឡូវកូនជាទីស្រឡាញ់ម៉ែជាទីស្រឡាញ់ពេជ្រប៉ុណ្ណាប៉ុណ្ណឹងជើទៅឲ្យជាទីស្រឡាញ់ជីវិតប៉ុណ្ណាណៃដែលថាស្រឡាញ់ណាយើងទៅអត់ទៅតាមមកអត់ចាបើយកមកដាក់មកកវិចស្ព្រីទៅនឹងគូម៉ូទៅអត់ហ្នឹងហើយអីក៏ប្រមូលបដ ாய் ឲ្យចិត្តក្អាយយូរមកទៅប្រមូលយកទៅក្នុងបាត់បើដល់ថាមកទីហ្នឹងក៏មកទីមកខ្លួនឯងអត់ទីព្រោះអីគេព្រោះគុំសាមកកាយដល់ច្រើនមកមកធំអាមកទីមកដាក់ហើយអត់ដៃអ្វីព្រោះច្រើនទុកច្រើនមិនប្រមូលដាក់ទុកច្រើនដាក់ទុកច្រើនមកដាក់មកកណ្ដុកទៀតអញ្ចឹងដូចនឹងមកមេចឹងហើយអានេះអត់ប្រកបវិជាបានមែនគ្រូមែនសពថ្ងៃហ្នឹងប្រពន្ធកូនអីពេញចិត្តញឹមដាក់គ្នាបងថាម៉េចសពនៅជាមួយទៅទុកសពជាមួយទុកមើលឃើញសពមួយទុកអត់ឃើញច្បាស់ឃើញហើយណាครับមិនទៅដល់មកឃើញអានេះមកឃើញអត់ឃើញឥឡូវអាចតអាចារ្យទៅហើយអត់ខ្ញុំប្រឧទាហរណ៍អ្នកអត់មានគូសាមិនចង់បានប្តីគុណចាឃើញបរមនេះស្អាតឬក៏ឃើញស្ត្រីស្អាតចង់បានចឹងប្រម៉ែអត់បណ្ដឹងឲ្យកាតុងណាប្រម៉ែបណ្ដឹងឲ្យសុបាយសពប៉ុន្តែសពនឹងបានយូរវិញសពនឹងទុកសាកមើលបល័យទៅទុកតោះស្នាតិចខំឆ្លងនេះយំងោហើយបន្តពីយុគបល័យនេះដល់ទៀតចឹងតែសពទុកឡើយសពទុកឡើយហើយសពទុកឡើយតែអត់តែចាំមើលអត់តែទទួលបានសេចក្តីសុខទេព្រះអង្គឲ្យមកការបរិយាសុខត្រូវសម្រាប់តាំងថាមិនទុកណាព្រះអង្គម្ល៉េះទេចាំពេលអង្គ
mất cái nó ai khơi là boss để thăm ai thắp tiếng tới cầm mặt học gì mà khơi là sắp tới cầm mặt học tục ở hai đứa tục ở lớn nữa lại nghe ao nghe bài không thích to viện đây nhé luôn miền ai khơi công số thế rồi là đưa con ai con lên đây cũng là có con lên đây cũng sắp tục cái này tay cái này mình rồi là đầu tiên mà đấy sắp tục lên nên nó bảo này là bảo khơi sắp cầm mặt học tục bà mới khơi gặp bạn đang thằng mẹ anh hài từ ở học chia ta chưa ca cô thì thương bà sẽ nên ai nói cái thương vậy nhà của các bạn là sao bây giờ chạy con anh còn bán chạy này năng tham mê ta luôn là ai đó ta với ai là nó bạn mê ta viên như mình biết thì viên mình kiện mưa bật của con kiện của ông phải bay thôi chân xong đây còn anh chân hết miền Pà Nháដោយសារតែអានសំនិបត្តិក្លឹបសំច្រើនជាតិហើយយ៉ាងទេចាមកបានមកបាត់នេះមិនធម្មតាទេចាអញ្ចឹងកុំឲ្យខាតបុណ្យជួយហើយកុំឲ្យចាយបុណ្យអស់អញ្ចឹងជួយឲ្យមានទ្រព្យហ្នឹងអាចធ្វើបុណ្យធ្វើទានអីបានមកបន្តរហូតដល់ចុងនៃជីវិតនេះគឺប្រមូលបូជាចំពោះព្រះពុទ្ធធម៌ព្រះសង្ឃហើយគឺបូជាចំពោះការងារកសាងមជ្ឈមណ្ឌលពុទ្ធសាសនាធំហ្នឹងចឹងគឺដែលបានសម្រេចចិត្តថាគឺប្រមូលបូជាចំពោះព្រះពុទ្ធធម៌ព្រះសង្ឃហើយគឺបូជាចំពោះការងារកសាងមជ្ឈមណ្ឌលពុទ្ធសាសនាធំហ្នឹងចឹងគឺដែលបានសម្រេចចិត្តថាផ្ទះហើយនឹងដីគឺទុកតសម្រាប់ផ្ទះនៅមួយហើយផ្ទះសម្រាប់ជួលយកឈ្នួលចាយនឹងមួយតែប៉ុណ្្នឹងទេក្រៅពីហ្នឹងគឺលក់សម្រាប់បំពេញការងារនឹងហើយចាហើយជាខ្ទង់2លានទៅ2លានជាងបើសិនណាជាដីវាឡើងថ្លៃវាអាចជាង2លានព្រោះបានចំណាយទៅលើដី3កន្លែងហើយនឹងរោងចក្រមួយចឹងហើយរោងចក្រហ្នឹងក៏ថ្ងៃក៏ជួយឈ្នួលស្រាប់តែបំពេញបុណ្យនឹងដែរទេចឹងហើយនឹងគឺដីនៅក្នុងក្រុងវាបានថ្លៃអាចលក់ចំណាយផ្ទះមួយរោងចក្រមួយដី3កន្លែងចឹងនឹងបញ្ជូនទៅក្នុងហ្នឹងបដូរយកអីចឹងដូរយកបុណ្យហើយដូរអីទៀតចឹងបានន័យថាតាំងចេតនាថាអត់ចាប់ជំពាក់នៅក្នុងវត្តដាក់ទេប៉ុន្តែតម្រាំដល់និព្វានយូរណាស់អញ្ចឹងបើយើងកើតចាស់គឺស្លាប់នៅជាតិយើងជាមនុស្សនេះច្រើនជាតិហ្នឹងទៀតហើយមិនដឹងថាវាពិបាកប៉ុណ្ណាបើឈឺមួយជាតិឈឺមិនចេះយើងគិតមើលម្នាក់ឈឺមិនដឹងប្រហែលមុខទេមកត្រឹមដល់ថ្ងៃស្លាប់ចាអញ្ចឹងខំសន្សំឥឡូវនេះដល់ខ្ញុំខំបំពេញទាំងឈឺទាំងជាមកពីអីទៀតសន្សំខំមកទៀននឹងផងអមិសទៀនផងដើម្បីបានទៅនៅទេវលោកមិនមែនជាប់នៅក្នុងឋានសួគ៌ទេណានៅទេវលោកស្ដាប់ធម៌ទេវលោកបរិនិព្វាននៅទេវលោកមានន័យថាពេលដែលយើងខំសន្សំបុណ្យបារមីច្រើនទៅនឹងឯងដែលយើងអាចទៅនៅឋានសួគ៌បានយើងគ្រាន់តែឧទាហរណ៍តែឋានចំក្រោមទៅចុះត្រឹមតាវតឹងមកយប់មួយថ្ងៃគេស្មើ100ឆ្នាំយើងណាហ្នឹងមកយប់មួយថ្ងៃគេហើយគេរាប់គិតទៅវាប្រហែលខ្ញុំភ្លេចលេខហ្នឹងដូចជា1លានមកអត់ទេបងមកប្រហែល1លានប្រហែល90ឆ្នាំខ្មែរយើងណាស្មើគេអាយុទឹកគេនោះហើយបើតោះសិតវិញអូអនុកម្មច្រើនមែនទេយប់មួយថ្ងៃគេស្មើ400ឆ្នាំយើងណាចឹងបានន័យថាទៅនៅនោះទៅវាក្រងាប់ដែរក្រងាប់វាបានចុតិបដិសន្ធិនៅនឹងទៅរងចាំចេះតែរងចាំព្រះស្វាមីត្រីបានត្រាស់ធម្មតាពុទ្ធគ្រប់ព្រះអង្គលោកតែងយាងទៅប្រោះមេត្តានៅឋានដ៏សិទ្ធហ្នឹងមេត្តារបស់ពុទ្ធគ្រប់ព្រះអង្គតែកាលណាប្រសូតព្រះយបុត្រហើយបាន7ថ្ងៃបរិនិព្វានបានតែសគត់ហើយគឺត្រូវទៅនៅទេវលោកឋានដ៏សិទ្ធហ្នឹងគឺពេលដែលព្រះពោធិសត្វបំពេញបុណ្យបាយបានត្រាស់ជាពុទ្ធតែងតែទៅប្រោះមេត្តានៅឋានលើប៉ុន្តែមិនទៅដល់ឋានប្រសិទ្ធទេឋានប្រសិទ្ធគឺឋានដែលសម្រាប់តែព្រះរាជបុគ្គលទាំងឡាយទៅនៅក្នុងឯងព្រះសោតាសក្តិទេអីដល់ព្រះអនាគាទៅស្ទើរវាព្រំអញ្ចឹងទៅពេលដែលពុទ្ធទៅប្រោះមេត្តាហ្នឹងត្រូវឲ្យព្រះមេត្តាហ្នឹងចុះមកឋានតាវតឹងប្រោះមកឋានតាវតឹង
đầm bay ai lột giềng mà đầm bay bàn bồn đầm bay đặt miền nè chọc đó đầm bay đặt chất giềng chọc một than cào tròn khăn cào tàu tăng tại tham xua và tròn cào mất đầm bay một sập thô cào đặt chất bằng ao chọc một rồi sập thô nó bàn bồn mà cái lẽ chẳng đầm bay ai Việt đa lột nâng bàn sầm bạch nhập phòn nó lột tập pro Việt đa nó sầm đai thò bạ bị thòm Việt đaประពុតនឹងកម្របានយូរត្រាស់ដឹងជាងទេវតាផ្សេងទៀតដោយសាររវល់សบายចិត្តមើលកូនអញមានអ្នកណាស្អាតជាងកូនអញហើយមានអ្នកណាប្រសើរជាងកូនអញបានត្រាស់កូនអញល្អចេះគិតតែអង្គុយមើលតែមុខព្រះដល់ចឹងទៅប្រពុតដឹងថាមេត្តាងាយបានត្រាស់ខ្ញុំខំសម្ដែងឲ្យសម្ដែងរត់ដល់3ខែបានសម្រេចយកផលទាំងបានសម្រេចយកផលចឹងបានន័យថាក្នុងពេលដែលព្រះអង្គសម្ដែងប្រមេតាហ្នឹងមានទេវតា80កោដតែស្ដាប់ធម៌ពេលហ្នឹងសម្រេចយកផលចាអញ្ចឹងខ្ញុំគិតថាយើងអស់គ្នាខំទៅក៏ទៅនៅក្នុងចំណោម80កោដនេះណាតែខ្ញុំចាខ្ញុំខំឡើងហើយខ្ញុំខំកែលោកបានទៅនៅក្នុងចំណោម80កោដគេណាចាតាមស្ដាប់ធម៌នេះហ្នឹងប្រែទៅពេលនេះហ្នឹងមិនបាច់មកទៅពាក្យបាយហ្នឹងបាក់អត់ដុកមិញចាហើយបើទេវតាដែលព្រះអង្គសម្ដែងថាអ្នកដែលបំពេញបុណ្យបានល្អទេវតាស្ដុកស្ដំបើថាយើងមិនតាន់បានទៅទេវតានៅមនុស្សក៏ជាមនុស្សស្ដុកស្ដំហ្នឹងគឺថាមានទ្រព្យសម្បត្តិច្រើនមានបុណ្យច្រើនតែមានបុណ្យច្រើនដូចនៅជាមនុស្សចឹងគឺថាគេកើតមកនៅកន្លែងកំណួរទ្រព្យសម្បត្តិច្រើនគេទៅណាមានគេហែគេហោមចង់បានអីបាននឹងគេមិនបាច់ដាំបាយទេមានអ្នកដាំបាយឲ្យទេបានន័យថាជាមនុស្សដ៏ស្ដុកស្ដំហ្នឹងជាមនុស្សដែលគេមានកិត្តិយសសេចក្តីថ្លៃថ្នូរប្រកបដោយគុណធម៌ដែលគេធ្វើបានល្អគេគិតអីក៏បានសម្រេចហើយបើទៅកើតទេវតាក៏ទេវតាស្ដុកស្ដំចឹងទេវតាស្ដុកស្ដំហ្នឹងក៏ស្តៀងតែយើងនិមិត្តនេះដែរចឹងអញ្ចឹងបានតែយើងចេះគិតថាមិនក៏គេប្រកាន់ឋានៈដាក់អ្នកធំខាងមុខអ្នកតូចនៅក្រោយអានេះមកពីបុណ្យទេបាទបុណ្យដូចគ្នាកាលណាតែបុណ្យគេធំគេនៅខាងមុខអ្នកដែលតូចអត់ហ៊ានមកនៅក្នុងចំណោមគេអ្នកមានបុណ្យនឹងទេចាទៅនៅក្រោយទេវតាដូចគ្នាទេទេវតាគឺមិនដែរទៅឯងដោយថាប្រពុតលោកចិត្តប្រតិនិព្វានអញ្ចឹងមានទេវតាជាច្រើនមកដូចថាយំសោកស្ដាយព្រះអង្គអញ្ចឹងបើយើងមើលមិនឃើញតែប្រពុតព្រះអង្គមើលឃើញអញ្ចឹងដល់ទេវតាផ្សេងទៀតទៅមិនដឹងទេវតាដែលមានបុណ្យធំមកដល់តែទេវតាតូចនេះមិនដែរទៅឯងដែរទៅក្រោយទៅក្រោយទៅក្រោយបន្តទៅហើយទេវតាដែលមានបុណ្យធំគេនៅមុខហ្នឹងចាអានិសង្សនៃបុណ្យចឹងអានិសង្សនៃបុណ្យវាភាពស្ដុកស្ដំហ្នឹងគេថាបើយើងនេះវិញយើងចាត់ចែងទៅអ្នកធំមកមុខអ្នកតូចទៅក្រោយដល់ទេវតាមិនបាច់ចាត់ចែងចឹងគឺថាបុណ្យធំហ្នឹងមកដល់ត្រូវតែនៅខាងមុខអាអ្នកទេវតាដែលបុណ្យតូចតែតែបែកទៅក្រោយឆ្ងាយទៀតទៅនៅឆ្ងាយទៅនៅក្រោយគេទៀតណាអាហ្នឹងវាអញ្ចឹងចាបុណ្យចាត់ចែងមិនន័យថាចង់និយាយថាបុណ្យចាត់ចែងមិនបាច់ទេវតាចាត់ចែងបុណ្យចាត់ចែងចាអ្នកមានស័ក្តិធំណាទេវតាដែលបុណ្យធំពលឺគេធំទេវតាអាចដឹងបុណ្យធំតូចដោយពលឺរបស់គេវិមានគេក៏ធំពលឺគេក៏ធំព្រោះទេវតាតូចវិមានក៏តូចពលឺក៏តិចតែពលឺធំមកដល់ពលឺតូចត្រូវថយទៅចាហើយមួយទៀតទេវតាដែលលោកមានបុណ្យធំអត់បាច់និមិត្តទេមានគេនិមិត្តឲ្យទៀតមិនខុសអីពីយើងដូចយើងនៅនេះមនុស្សមានបុណ្យតិចដាំបាយខ្លួនឯងតែគេមានបុណ្យច្រើនមានអ្នកដាំបាយឲ្យមានអ្នកស្លោឲ្យតែប្រាប់អញចង់ស្លោកូនអញចង់ហូបនេះបារាំងអឺរ៉ុបអីមិនម៉ាស់មានចង់ធ្វើស្លោឲ្យទេវតាដែលបុណ្យធំដូចគ្នាក្លៀនអីចង់អីមានទេវតានិមិត្តឲ្យស្ដាប់គេនិមិត្តឲ្យមកកាន់តែឃើញឆ្ងាញ់ក្លៀននឹកឃើញឆ្អែតទៅសោយបៃតៈអីចឹងបៃតៈត្រេកអរអាហារហ្នឹងគេឆ្អែតបដ ாய் ទៅមានមកដួសបាយអីណាមកពិបាកលាងចានក្រោកក្រាក់ចឹងអើយវេទនាអព្រឹកចាខ្ញុំឃើញវេទនាណាស់ទៀតចាលាងចានលាងឆ្នាំងលំបាកលំបន់ច្រើនណាស់ចឹងយើងខំប៉ុន្តែខ្ញុំនិយាយចឹងគេថាអញ្ចឹងនៅមកទៅថាស៊ូអស់បានដល់នៅលោកនេះចឹងហ្នឹងប្រឡាក់ទឹកដីគេនេះអស់ហើយគេអត់ទេអត់ភ័យកំភៃខ្លាចគេវាឆ្លាស់អត់មនុស្សនៅខ្លាចដាច់ពូជអីអត់ដាច់ទេទាំងកំភៃព្រោះអីព្រះអង្គសម្ដែងថាឧបតិបៈកម្រើតអាកម្រើតដែលកើតដោយឧបដិកដោយសារកម្មផលដោយសារអាកាសធាតុមានមកកណោសត្វដែលកើតឡើងដោយបាច់មានម៉ែឪគេថាឧបាតិបៈកម្រើតហ្នឹងបានន័យថាកម្រើតដែលវាកើតមកឧទាហរណ៍ដូចចៃតែណាមានក្អែសត្វវាកើតមកវាឯងកើតយូរទៅវាកើតជាសត្វធំទៅ
យូរទៅវាសំបិននៃកើតខ្លះទៅកើតមកជាមនុស្សក៏បានដែរហើយទៅការដែលមនុស្សនេះដែលយើងថាឥឡូវគេការពារនៅទំនឹកច្រើនទៀតមកពីណាបើធ្លាក់នរកមកកណោអានរកនោះវាឡើងមកវិញហ្នឹងវាអស់បនពីនរកមកពីដេរិឆានមកចឹងព្រោះវានៅដេរិឆានឲ្យអស់បនពីដេរិឆានវាមកមនុស្សអញ្ចឹងវាតកើតតទៀតមិនបាច់ខ្លាចដាច់ពូជអីទេយើងទៅប្រហែលអ្នកហ្នឹងទៅមិនជាអៀតទេអានឹងក៏ចង់ទៅណាខ្ញុំមិនថាឃោសនាឲ្យទៅទាំងអស់គ្នាអីមិនទេស្រាច់ចិត្តទៀតទេអ្នកណាចង់នៅនឹងទៀតក៏នៅទៅព្រះអង្គសម្ដែងដែរតែព្រះអង្គថាអត់បខំទេតែព្រះអង្គគាត់ប្រាប់ថានៅនឹងមិនទេសឹកក្លេដោយទុកមែនទេឥឡូវយើងនឹងចាប់ដើមស្ដាប់ធម៌ព្រះអង្គបន្តទៀតហើយនឹងយើងតទៀតទៅក្រុមសាមិញខ្ញុំបានបញ្យល់អំពីរិយព្រះអង្គ8នេះគឺបន្តមកហើយគឺអំពីសិលទាំងហើយយើងនឹងឈានចូលទៅដល់ពេលនេះគឺដល់សមាធិក្រុមសាមិញនិយាយពីសិលគឺមានអីចឹងចាំទេសង្គ្រោះក្នុងសិលអង្គរិយព្រះអង្គ8ហ្នឹងមានស្អីខ្លះសង្គ្រោះក្នុងសិលរៀនពី3ថ្ងៃហ្នឹងមកស្អីខ្លះសិលឆ្លើយបន្តិចមើលតិចបញ្ញាគូទឹកនឹងអស់ទៅមានបញ្ញាគូក្តីអីខ្លះហ្នឹងឡើយយកគូថ្មមកគូថ្មឥឡូវប្រឹងពីឥឡូវទៅប្រឹងចាំពីឥឡូវទៅសមាសិលមានអីចឹងស្អីទៀតរត់នឹកមើលរត់នឹកខ្ញុំអត់ចេះបំរត់នឹកគេអត់ចេះខ្ញុំបញ្យល់ច្រើនហើយអញ្ចឹងសរុបមកវិញមានអីទៀតសិលហ្នឹងគឺមានសមាវិជ្ជាសមាកមន្តៈសមាអាជីវៈណាចឹងកូនសិស្សមកថ្ងៃនេះគាត់ឲ្យបានយល់ថាសមាវិជ្ជាគឺសម្ដីត្រូវទាំងសម្ដីត្រូវនោះគឺវាចាពាក្យកុហកពាក្យញុះញង់ចាក់ដោតសោកសៀតពាក្យជេរបតិចឬក៏ពាក្យរយរាយអត់ប្រយោជន៍ហ្នឹងជាពាក្យដែលមិនជាការគួរដែលយើងនឹងគួរពោលទេចំពោះយើងអ្នករក្សាសិលមានន័យថាវាចាក់សម្ដីអាក្រក់ចេញគឺរក្សាតែសម្ដីល្អដែលមានប្រយោជន៍តែមិនមែនសម្ដីល្អទន់ភ្លន់ដើម្បីបោកគេទេណាសម្ដីដែលទន់ភ្លន់ហើយមានប្រយោជន៍សម្រាប់អ្នកស្ដាប់ដូចជាពាក្យសម្ដីអ្នកប្រាជ្ញបណ្ឌិតទាំងឡាយពិសេសពាក្យសម្ដីរបស់ព្រះពុទ្ធជាម្ចាស់ដែលព្រះអង្គទ្រង់សម្ដែងទុកឲ្យយើងនឹងហើយមួយទៀតគឺសមាកមន្តៈគឺការងារត្រូវទាំងដូចជាយើងកំពុងបំពេញនេះឈ្មោះថាការងារត្រូវហើយទាំងគឺការងារនៅក្នុងទាននៅក្នុងសិលនៅក្នុងភាវនានឹងការងារត្រូវហ่ะគឺវាចាក់ការងារទុច្ចរិតដូចជាការដែលទៅលួចប្លន់ទ្រព្យសម្បត្តិគេឬក៏ទៅកាប់សម្លាប់គេឬក៏ទៅផឹកស្រាលេងបែកអីអានឹងគឺយើងវាចាក់ការងារអាក្រក់នឹងចេញហើយអញ្ចឹងការងារល្អគឺរាល់អំពើទាំងឡាយដែលយើងធ្វើដោយដែលឈ្មោះថាអំពើល្អជាដែលប្រកបដោយសិលធម៌អានឹងគឺជាការងារត្រូវហើយទាំងដែលព្រះអង្គឲ្យយើងវាចាក់ការងារអាក្រក់ហ្នឹងគឺបំពេញការងារល្អហើយមួយទៀតគឺសមាអាជីវៈណាការចិញ្ចឹមជីវិតដ៏ល្អអញ្ចឹងបានយើងឃើញក្នុងពិភពលោកនេះការងារចិញ្ចឹមជីវិតរបស់មនុស្សភាគច្រើនគឺមិនសូវសុចរិតប្រមាណទេដោយសារតែចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិគេហ្នឹងគឺច្រើនតែកេងប្រវ័ញ្ចលើកម្លាំងញើសឈាមរបស់អ្នកដទៃឬក៏ចំនួន5ប្រការជាដើមលើកលែងតែយើងដែលជាលក្ខសមាធិដ្ឋិនេះទេដែលយើងរកទទួលទានដោយសមាអាជីវៈមិនមានការជួញដូរមនុស្សជួញដូរគ្រឿងញៀនគ្រឿងស្វឹងអីផ្សេងៗអញ្ចឹងនេះគឺជាការងារត្រូវដែលព្រះពុទ្ធទ្រង់សម្ដែងយើងឃើញនៅក្នុងពិភពលោកយើងនេះបើសិនណាជាគេទាំងអស់គ្នាទាំងអ្នកនយោបាយសេដ្ឋកិច្ចទាំងអ្នកពាណិជ្ជកម្មដែលជាអ្នកបម្រើសេវាកម្មផ្សេងៗជាដើមនោះបើគេប្រព្រឹត្តនៅក្នុងសិលធម៌ប្រតិបត្តិពភាពិភពលោកនេះពិតជារកឃើញនៅសេចក្តីសុខប្រសើរមិនមែនថាសុខរហូតទេសុខដែលលាយឡំដោយទុក្ខនោះវាមានសុខច្រើនជាងទុក្ខទៀតតែដោយសារតែមនុស្សយើងដល់ទទួលការគ្រប់សង្កត់ដោយអវិជ្ជាដែលមានលោភៈទោសៈមហិទ្ធិមានអ្នកទាំងអស់នេះឯងដែលគ្រប់សង្កត់ចិត្តដែលធ្វើឲ្យយើងទាំងអស់គ្នាសម្លឹងមើលឃើញហើយតើវិបត្តិនៅក្នុងសង្គមក្នុងមនុស្សជាតិក្នុងប្រទេសជាតិមួយនឹងវិបត្តិក្នុងពិភពលោកនោះវាស្ដែងចេញឡើងដោយសារអីដោយសារតែមនុស្សខ្វះសិលធម៌នេះឯងអញ្ចឹងសិលធម៌ជាគ្រឹះរបស់ពុទ្ធសាសនាយើងអាចនឹងដឹងសួរថាតើពុទ្ធសាសនានឹងមានន័យយ៉ាងម៉េចទៅហេតុអីបានគេហៅថាពុទ្ធសាសនាពុទ្ធសាសនានឹងយ៉ាងម៉េចទៅ
อันนั้นคือบางเกติออกในโยกคือแสดงพุทธศาสนาเตออนุวัตคือปัจเจบานละอภาษาพุทธศาสนามีเปียปีโจเนี่ยเหมือนกันเปียประพุทธมวยนั่งศาสนาโบกมือศาสนานั่งมาเปียศาสนานั่งตายกับเปลี่ยนประดาวจังพุทธศาสนาคือสมัยตลอดเปียตูเมียนเปลี่ยนประดาวว่าประพุทธพระองค์ไม่กันประพุทธมันจะไอเติมวิจิตรบุคคลในภาษาโลกในพระองค์บานตรัสดังในสัจจะทบองเรียกกิเลสหายจังเปียตูเมียนพระองค์คือสัตเปียละอถึงให้บางเกติออกในกิโยกเปียตูเมียนพุทธดักนงคลูนถึงออกนี้มาเลยซ้ำพิภพโลกนี้นั่งเมียนสัตว์หมดละอเมียนเพียบรงเรื่องภาษาเมียนสามัคคีทอผมเมียนอำเภอหังซาผมเมียนสังเกรียมผมเมียนอำเภอตุจรัตหรือกับการลุยพลอนกับสำหรับที่จอนโดยประการนาทีนึ่งมาปีไอมาปีการนาบักวักสลับทอให้เนาะเพื่อนนึงประพฤติเตอร์ในขนมอำเภอมันละอจิตราคืออำเภอตุจรัตเซ็งนึงไอจังยังเชื่อพลาเป็นยังเชื่อพลาในทอประเมียเพี้ยไอจังจำจองในยีทาขนมขณะในยืงเจริญจำราสมาธินี้เติร์แต่อมกอจัดในขนมเซลรักษาครูในขนมเซลนี่จะบานในทาขนมขณะในยืงรักษาเซลบานละอเติร์อาจำราสมาธินิบานออกได้ได้พระองค์ทรงแสดงท่ามันเอปิเขาจังไรบ่ปิเขาหน้าตรุษลหายนู้ตรุษลแล้วมีในถาดัดเซลแต่นะจังปรังยกบอลแต่ทอมเตียนนั่นคือกูอาจจะคลาสมปุตบอสัตลูกเจ็ดคลาท่าโดยเจ็บบานโดยเชียงได้ตัวใบเป็นบานปัญโยกับđóก็หาโดยเจ็บบานทอมเตียนจมูกเชียงได้บานช่วยกดกงอุปธรรมมีสกปรกนั่งอาจจะเปิดลงไปปัญโยทอบานเด่นไอ้การปัญโยทอนี่ก็ยังกับเชื้อคลาเอาปุตบอสัตลูกเชื้อคลาได้ท่าบานช่วยกินหรือจางนั่นเด่นแต่ทรายตามตัวนึงช่วยจางประเทศแต่ก็อาจโยทอบานไอ้ก็ช่วยมนุษย์น้องประเทศบานกรุบไข่ได้ไอ้ก็บานช่วยตึงแต่โตแต่ทอมก็กัดสดับทอจางได้เลยเด่นก็ปรังปรายสดับโดยวิเพียตัวตามตัวได้ปุตบอสันยังปัญโยทอโดยโลกสดายทอรูเต้ที่มันใส่จับอารมณ์แต่บวิเพียตัวสนาวิชีมันในทางพุทธศาสนาเชื่อครูจะทอมว่าตัวสนาวิชีก็มันโดยได้มันในทางบยังวิเพียตามตัวสนาวิชีคือก็ทั่วเอาเนี่ยเจดังนั่งเงี้ยสดับเงี้ยโยลบานมันในทางตัวสดายพุทธนั่นก็ขบเขาดองดองเลือกหนักตัวสนาวิชีจะประปอนมวยได้มีเลือกหนักสกัดเด่นตัวสนาวิชีในกลางครั้งมันตอนสกัดโดยประพุทธเด่นตัวสดายพุทธคือสกัดมันเต้นมั้งก็บอกสมัยท่าบ่สันมาเชี่ยปิดเขาหรือก็ยังถึงออกนี้นะเชี่ยเนี่ยทุกเซลล์หายมันเลยจะดัดเซลล์หายจะให้น้ำอ้อยปิดเนี่ยสับโซนในสมาธินะอันนั้นคือเกิดทาปองคือเอาไปเจ็ดจานดองจานไหลนะเราใส่บัตรก็สบายตามเหมือนกันการน้าบ่บิดบัตรจากเซลล์ทุกเซลล์หายน้ำอ้อยบิดบัตรจากสมาธิให้บ่สมาธิมันเมียนหายบิดบัตรจากสมาธิหายจะให้น้ำอ้อยบิดบัตรจากจะไอ้เจ้าเนี่ยเราตัวสมามันในวิบัติจากปัญญาแต่ดองวิปัสสนาอาการบานภาษาขมิ้นสมาธินี่วิบัติสมาธิจังในตาขนมขนาดเดียวศึกษาเนี่ยยังở ban vô thậpไปได้อันคุยสมาธินี่ก็กำปงจำรานก็สอนทอหนักเสาให้ก็สอนทอหนักเสาแล้วก็อุปการะเอามาสมาธิให้สมาธินี่ก็อุปการะเอาไปวิปัสสนาจังยังโยจำเลยนั้นเราไปยังอบรมจัดเต็มจัดยังนี้ปีบาอบรมนะไม่ได้เต็มปีบ้านนั้นแต่ถ้าสรัวจัดนี่จัดนี่เมียนกำลังคลั่งเมียนสมตุกคลั่งอดเมียนรูปไอ้ปนคลั่งเมื่อเราโมจัดเราจะมาเราโมอดเมียนรูปด้วยนะปนสมตุกคลั่งนะแล้วเห็นแต่จัดปลาให้ดับจัดตามจัดอะไรนี่บ่มเตอเลยสร้างคุยมันสมตุกจบใดจบเชิงจัดไปทั้งนั่งคุยไอ้ได้ยัวเดินตอนเคยบางไอ้ตั้งแต่นามาในก็ตาสมาธิจำเคยไอ้นะตามปิดมันเคยไอ้กาไปสิบปีแบบท้อปิดในขนมกายแต่ยังมันบ้านเมื่อขนมกายเจอไอ้ท่าสมาธิจะเคยเตะได้ไอ้ท่าสมาธิเคยไอ้น้าจ้องจะเคยนาในคุยจำคุยแล้วจัดไอ้ท่าเห็นบ้านไอ้ตาเตะอัดจัดนี่ปลาเตะชื่อตามก็เตะเลยไม่เหมือนกันมาเปลี่ยนไงยังสกัดจัดบ้านออกเพลนให้อัดเมียนนี่นะไปคลายังไงอัดเตะสมาธิไงนั่งบ้านมาไงโดยบ้องกับท่าอันไงนั่งโกนกันเลยแต่อันเนยมาไงอัดเตยไว้ยังไงกำเตยได้อันนั้นจัดนั่งบ้านในท่ากากรบสกัดจัดแต่จำเตยเตี้ยนั่งกรบบ้านตอนยัดแต่งกุยอยู่จบเจอไว้ว่าโกนมาอันตา
ប្រែប្រួលលឿនបំផុតហើយបើសិនណាជាចិត្តនឹងឯងបើថាយើងគ្រប់សង្កត់ថាមិនឲ្យទៅទេកាយនៅមកព្រឹកគេនៅគ្រប់គ្នាអញត្រូវទៅនៅដែរនៅឲ្យបានជួនកាលកាយអង្គុយនៅមិនមែនប៉ុន្តែមិនចិត្តទៅបាត់អង្គុយចងប់នៅនេះវាស្ទុះទៅបាត់ហើយបើណាក្រមចង់ទៅស្រុកខ្មែរផងអង្គុយនឹកណែអង្គុយនេះទៅនឹកស្រុកខ្មែរអញដាក់អីខ្លះយកទៅស្រុកខ្មែរអង្គុយហ្នឹងនឹកឃើញកឋិនអញទៅធ្វើអីខ្លះដាក់កឋិនទៅបាត់ហើយចឹងថាចិត្តនេះខ្លាំងណាស់ចឹងបងសម្ដែងចិត្តនេះមានអនុភាពខ្លាំងហើយបើយើងអប់រំចិត្តបានចិត្តនេះក៏មានសក្តានុពលខ្លាំងដែរទៀតមានធម៌ពលខ្លាំងណាស់ដែលព្រះអង្គអាចត្រាស់ដឹងបានអាស្រ័យការអប់រំចិត្តនឹងដែរបើបានត្រាស់នៅរសច្ចធម៌បានហើយព្រះអង្គមានវិជ្ជា3វិជ្ជា8ដែលយើងសូត្រថ្វាយបង្គំរាល់ថ្ងៃហ្នឹងឃើញទេចិត្តនេះមានអនុភាពអាចឲ្យត្រាស់ដឹងរសច្ចធម៌ធ្វើឲ្យបញ្ញានេះកើតបានព្រោះចិត្តនេះភ្លឺថ្លាឧបការៈឲ្យបញ្ញាកើតបានហើយចិត្តនេះឧបការៈឲ្យទៅវិជ្ជា3វិជ្ជា8វាអីហ្នឹងបុព្វេនវាសានុសតិញាណបានឃើញតែដឹងពីអតីតជាតិចិត្តហ្នឹងពេលតែភ្លឺថ្លាស្អាតចិត្តនេះមើលធ្លុះទាំងអស់មើលឃើញទាំងអស់ដោយបញ្ញាចក្ខុទេចិត្តនេះអត់ភ្នែកទេប៉ុន្តែមានបញ្ញាចក្ខុគឺចក្ខុទឹកហ្នឹងគឺភ្នែកទឹកដោយចិត្តនេះឯងអញ្ចឹងមានអនុភាពខ្លាំងណាស់សម្រាប់ការអប់រំចិត្តយើងនេះបើយើងអប់រំចិត្តបានមានន័យថាម៉េចទេអប់រំចិត្តបានមានន័យថារួចផុតទុក្ខចឹងនិយាយថាយើងម្នាក់ស្អប់ទុក្ខមែនទេខ្លាចទុក្ខប៉ុន្តែយើងប្រមូលទុក្ខមកព្រោះអីថាអីបានវាចេះប្រមូលទុក្ខមកព្រោះអីទេយ៉ាឆ្លើយចឹងក៏ត្រូវដែរមកពីអីទេមកពីចិត្តវាប្រឡាក់ដល់អីប្រឡាក់ដល់អីគេណាចាលោភៈទោសៈមោហៈទិដ្ឋិមាននេះហ្នឹងហើយពិសេសដែលបានឆ្លើយហើយគឺអីគឺអវិជ្ជាអញ្ចឹងយើងគិតមើលសុំទុកទៅនោះទៅពៀនទៅចឹងសុំពិចារណាមើលហេតុអីបានថាមកពីអវិជ្ជាបងពីមិនដឹងហេតុឲ្យនាំឲ្យកើតទុក្ខទោះបីដឹងហើយតែចិត្តវាធ្លាប់អីធ្លាប់សន្សំអានឹងហើយយើងមិនងាយលះដូចសមហ្នឹងខ្ញុំបានលើកគិតថាព្រះពុទ្ធព្រះអង្គសម្ដែងហ្នឹងមិនចឹងដែលព្រះអង្គសួរនឹងអំណន់ទៅសួរភិក្ខុទាំងឡាយនៃភិក្ខុទាំងឡាយសង្ខារធម៌ទាំងឡាយទៀងឬមិនទៀងចាហើយភិក្ខុទាំងឡាយឆ្លើយថាម៉េចព្រះអំណន់ឆ្លើយថាម៉េចថាអត់ទៀងបើរបស់ណាមិនទៀងរបស់ហ្នឹងជាសុខឬជាទុក្ខដល់ជាទុក្ខយើងនិយាយច្បាស់ណាស់តាមព្រះអង្គថារបស់ណាមិនទៀងរបស់ហ្នឹងជាទុក្ខប៉ុន្តែយើងទាំងអស់គ្នាស្រឡាញ់ទុក្ខឬស្អប់ទុក្ខស្អប់ទុក្ខនិយាយថាស្អប់ទុក្ខប៉ុន្តែយើងអីយើងប្រមូលអាទុក្ខហ្នឹងមកមែនបងគិតមកមែនបើសង្ខារធម៌ទាំងឡាយមិនទៀងវាប្រែប្រួលទៅហើយបើរបស់ណាមិនទៀងរបស់ណាជាទុក្ខបើរបស់ណាជាទុក្ខជារបស់អីទេវាអនត្តាវាមិនមែនខ្លួនយើងអត់អាចប្រកបវិជ្ជាបានទេប៉ុន្តែហេតុអីយើងប្រមូលមកពីអីមកពីចិត្តវាអីអាចិត្តវាអត់តាន់ភ្លឺថ្លាវាអត់មានបញ្ញាអត់តាន់កើតតែចិត្តស្អប់បញ្ញាក៏ស្អប់ដែរទេបើចិត្តភ្លឺបញ្ញាភ្លឺចឹងបើពុតព្រះអង្គហើយបើរបស់ណាមិនទៀងរបស់ណាជាទុក្ខប៉ុន្តែខ្ញុំព្រះអង្គយកទុក្ខមកប្រមូលមែនព្រះអង្គអត់ហាមឃាត់ទេមានចឹងប្តីប្រពន្ធកូនចៅទ្រព្យសម្បត្តិអានឹងវាជាសភាវៈធម៌របស់ច្បាប់ធម្មជាតិមានចឹងតែព្រះអង្គហាមមិនចឹងហាមថាម៉េចនេះបើអ្នកប្រមូលទុកហើយបើអ្នកប្រមូលទុកមកហើយអ្នកតោកដឹងថាអានឹងមិនទៀតតោកដឹងថាមិនមែនខ្លួនទេកុំគិតថាអញមានកូនអញប្តីអញប្រពន្ធអញទ្រព្យអញចាំព្រះអង្គសម្ដែងថាម៉េចមេអំឡំកូននឹងមានមកពីណាទ្រព្យសម្បត្តិនឹងមានមកពីណាបើខ្លួនមិនមានផងនោះ
đọc viện nó vào hết thế bó ta kịch hát côn trong bó ta hát côn mà bị nào đây mà bị nào một quân mà bị nào mai mà bị nào nhiệt mà bị nào mà khuôn ai ẩm miền phòng luôn tụi tôi coi mình ẩm dân tham miền mấy nói niệm miền mấy còn tại còn đó học xong đấy là bọt chơi cái mà pra thế còn đó học xong chơi cái mà pra phải nhắc hết mua ấy mua bong ấy bong ấy rần gì xuân là đa mua còn mang gì vườn bong ấy mấy lợi dân bánh nhạt tình và sân chụp có khuôn dân men bệnh nô dân ai prap thả công tục vào ấy ai không ca túc cho anh bạch ca túc với không ca túc ai sắp bài Việt Tam ấy thế ta rương ấy nông ở ca túc mà dục nên mình lên thế ai làm tiết mà làm tiết prap đây con dùng ai buồn đọng ngay tham tiết tham mình túc thế có mô tục mà hay tham mấy phút con ta dân cầm nọt thả khuôn nhiều chứ mà ông nói thật bần nhẹ vô tục máu bần nhẹ miên tục hay nhẹ có mô tục mà tiết nhẹ cầm bạch sai khang nên tục nái bần ai có mô vô mà chẳng tôi coi cạp vật và coi cạp vật là anh miên rụp tráng tục tráng chắc slide được cái rồi chắc slide được cái phân mềm tên mà chân miên rụp tráng tục tráng tụng trai tụng côn tụng đây tụng nhiệt khang của quân đạp sâu cho lư hết nhưng mà xây lư của má có xây bên kia khác hay khuôn mùi tức là xây nhân rương ấy chụp việc vẫn hay cái ở xây prap tiết mà bị ấy pro ta cả mấy cái gì việc này lúc nhưng cho ta kịch rương thò công tình gì rương đào cây việc này về nó ắt phải giàu tế ắt phải giàu tế pro ấy đây là trang cặp phá lâu nào tiếp đây là trang cái tháp phơi viên bây giờ tây bị viên phơi trong bộ đào phơi viên ban ấy thật đỏ nghĩ đó thế hai rương ấy để cả làm vì miền hẹp phơi của việt tiền cả đại dân sẽ đáp rương kia trường ca dân sẽ đáp khang đấy giờ ở bàn sẽ đáp khang nào cả đại dân sẽ đáp tiền son khang tự dân bị phi rồi hai ca sẽ bắt lót tự dân gì ban thanh lại đi phơi này đủ khổ cho bây giờ sẽ đáp cho mặt hàng nè nay có đau mà đục lơ lộn đi bong chăm mưa tới một toàn off cái lên cứ để dây dục trời luôn anh ơi kia không hỏi chắc bây giờ bắt đăng cà bích giờ nâng để dây tam việc cái là tới vậy họ một sáng có họ đặt sớm nó từng giờ ở đăng với đăng thế cho ban của ông sẽ thằng mày nếu họ từng lại bọc cô na bọc ba đăng thả bọc cô nút cọ hơi khó hơi control lực tầm tay bọc cô nút thiện rồi đôi kia tự đắng pro mà nung nó khó dương control một con lại khó nữa ai ao tầm lay cây thật tới viên mày có họ một xa đại sâu rừng anh mình tên rồi một xác họ đôi kia việc tầm môi ấy một xa nó cứ việc là cả tai mà cả họ chứ một trong khả năng đây dương ót đăng rừng cây bớt dương chết là ta đi hay chặt gì bị lại từ cá trâu lại chết việc trong đây dương có họ hay sẽ chết sâu xuyệt nhúc nhường bài bạc từ cô bao chế vật tinh thần thì tụi nó phải khăn chui khăn kề đá chui cái này chuột này là sao chui khăn kề đá để chui chê kề đá bao cái dao sấy chứ chà chắc nó đấy tao mày chừng phải giác cho nó phải giác mình thế nè để ọt đâm riêng quất hay cho ta chưa tan cái ọt ban của ọt ham mấy cũng chưa đọc giang chừng chân chân trai phải giác cho nó mình nâng để dây đây sẽ đặt cái ấy hơi từ sao chiều sân bọn sầm bay thao từ sao chiều rồi hạt phật rồi mới mình luôn na cua sài cúp luôn na mình cua sài cúp sao chiều mới hạt phật là bắt thảo bay cua thật tới rồi bay thật không bây giờ ọt bằng sao chiều ọt sẽ đây thế để dân cho ta tha tam cái mà mọi long ta đón tiện bút xa sốt xiết nhung nhung và bay bạc xa một khi thọ tí cái lại mùi bột bò sạch mới cho cầm tha lai từ đó thành cung bật tế chiên trong vọt ra mùi ở bay bạc xa một khi có ọt là giàu có ọt là o bong ấy rần gì xuân là đa xong còn mang gì vườn bong ấy mới là chân
បញ្ញត្តិទាំងអស់បើសិនជាផុសខ្លួនយើងមិនពិតនោះយើងអាចប្រាប់ថាកុំទុកបានទេហើយកុំកើតទុកចិត្តឯងមិនបាច់កើតទុកទេកុំកើតទុកឯងសុបាយវាតាមទេទេតែរឿងអីនាំឲ្យកើតទុកមួយយប់នឹងមិនលេងទេស្អែកឡើងទៀតមួយឆ្នាំទៀតប្រត់ប្រាស់ប្តីប្រពន្ធយំឲ្យ4 10ថ្ងៃថែមទៀតថាមិនទុកតែប្រមូលទុកមកហើយថាមិនខ្លួនប៉ុន្តែយើងកំណត់ថាខ្លួនយើងអញ្ចឹងបងប្អូនថាបើអ្នកយកទុកមកបើអ្នកមានទុកហើយអ្នកប្រមូលទុកមកទៀតអ្នកកំបាច់ស្រ័យខាងនឹងទុកណាស់ព្រោះឯងប្រមូលយកមកហើយអញ្ចឹងត្រូវស្គាល់ការពិតបើឲ្យស្គាល់ការពិតតែឯងមានរូបច្រើនទុកច្រើនចេះឆ្លើយទៅចេះឆ្លើយទៅកែតើចេះឆ្លើយទៅកែប៉ុន្តែមែនទេបើចឹងមានរឿងអត់មានរូបច្រើនទុកច្រើនទុកចៅទុកកូនទុកប្តីទុកញាតិខាងប្តីញាតិខាងប្រពន្ធស្ដាប់សូរចឹងលឺទៀតខ្ញុំអត់សូវលឺប្រហែលក៏អត់សូវមានគេប្រាប់ហើយខ្លួនមួយទៀតអត់សូវមានរឿងអីជាពាក់វគ្គវិញហើយគេអត់សូវប្រាប់ទៀតមកពីអីព្រោះតែកាលណាគេនិយាយពីអានេះអានោះខ្ញុំចេះថាគិតរឿងធម៌កុំតែនិយាយរឿងដើមគេពីអានេះពេលនោះអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេព្រោះអីដេរឆានកថាផ្លូវណាទៀតដេរឆានកថាផ្លូវវាងបើយើងទៅនិព្វានផ្លូវត្រង់ប្រវត្តិដើរផ្លូវវាងបានអីទៅដល់អត់ងាយដល់ទេហើយរឿងអីដែលកើតឡើងវាមានហេតុផលរបស់វាទេកាលណាយើងស្ដាប់រឿងគេជួនកាលយើងស្ដាប់ខាងនេះយើងអត់បានស្ដាប់ខាងនោះកាលណាយើងស្ដាប់ទាំងសងខាងទើបយើងវិភាគរកហេតុការណ៍ច្បាស់លាស់ទើបយើងនិយាយបានថាអ្នកនេះត្រូវអ្នកនោះខុសចុះបើយើងស្ដាប់តែមួយខាងអ្នកណាក៏ដោយមនុស្សលើលោកនេះបងចាំមើលទៅមិនតន់អស់កិលេសគឺនិយាយយកត្រូវខ្លួនឯងឲ្យគេខុសហើយអញ្ចឹងបើយើងអត់ដឹងការពិតយើងនឹងនិយាយតាមពាក្យគេខ្លាចទៅជាអីហត់មុសាក៏ហត់ដាច់សិនទៅយើងអត់ដឹងរឿងទេចាំបានព្រះអង្គសម្ដែងថាម៉េចអ្នកវិខទាំងឡាយបុគ្គលណាបើបានដឹងថាបុគ្គលនោះអាក្រក់ហើយខុសហើយគ្រប់គ្រងលើកតម្កើងបុគ្គលនោះធ្លាក់នរកដូចជាយើងទៅដាក់ព្រោះអីព្រោះមនុស្សនឹងខុសយើងគ្រប់គ្រងបុគ្គលដែលខុសហ្នឹងហើយឲ្យតម្លៃគេថាត្រូវវាមិនកុហកមុសាដាច់សិលរឿងអីមិនទៅនរកអាមុសាខកដូចគ្នាពាក្យតែមួយឯងមុសានោះគឺពាក្យតែកប៉ែមកខកកុហកអញ្ចឹងមកក្នុងឋានៈដែលយើងអត់ដឹងរឿងគេពិតយើងចេះតែតាមគ្នាចាក់និយាយពីលេខកើតចូលអីទៀតពាក្យសម្ដីយើងកុហកហើយស្អីទៀតសោកសៀតញុះញង់បំបែកបំបាក់តកោះបោះបោកជេរបន្តិចថែមទៀតទៅដល់ពេលខឹងជួយខឹងគេដែរជួយកាយឆ្លោះគ្នាណាសោះទៅជួយខឹងគេដែរទៅជួយជេរគេដែរបានប្រយោជន៍ស្អីទៅចាចឹងមិនថាមិនដឹងប្រយ័ត្នទៅណាប្រយ័ត្នមែនទេចាអ្នកដែលអត់ដឹងរឿងពិតហើយចិត្តតែជឿតាមគេអត់បានព្រះអង្គថាមិនកុំជឿ10យ៉ាងចឹងអញ្ចឹងយើងត្រូវប្រយ័ត្នទៅណាមុននឹងនិយាយស្ដីស្ដាប់គេអីហើយត្រូវស្រាវជ្រាវសិនព្រះអង្គសម្ដែងថាត្រូវស្រាវជ្រាវរកហេតុផលទៅមើលមនុស្សណាគួរខ្សែគប់មនុស្សណាមិនគួរខ្សែគប់ស្រាវជ្រាវមើលហេតុផលឲ្យច្បាស់ថាអ្វីគួរថាត្រូវអ្វីថាខុសបើយើងអត់បានស្រាវជ្រាវអស់សេចក្តីទេដែលយើងចេះតែថាតាមគេនាំឲ្យឆ្លងទៅដល់ពាក្យមុសាសោកសៀតញុះញង់បំបែកបំបាក់បែកបាក់សាមគ្គីធម៌អស់ទីកន្លែងមួយពុទ្ធបរិស័ទមើលចុះកុំថាឡើយទៅដល់សង្គមប្រទេសជាតិក្នុងវត្តអារាមមួយឲ្យបែកបាក់សាមគ្គីក៏អត់ប្រយោជន៍ក៏អត់ល្អមួយទៀតយ៉ាងម៉េចហ្នឹងក្រុមគ្រួសារយើងបើបែកបាក់សាមគ្គីក៏អត់ល្អអត់ប្រយោជន៍ប៉ុន្តែក្រុមថាក្នុងឋានៈដែលយើងរស់នៅជាមួយមនុស្សណាដែលយើងរស់មិនបានយើងអាចពិចារណាតាមធម៌ព្រះទៅទៀតព្រះអង្គទ្រង់សម្ដែងឲ្យប្តីប្រពន្ធក្តីកូនចៅក្តីម្ដាយឪពុកក្តីបុគ្គលដែលមានធម៌ស្មើគ្នានោះរស់នៅបានសុខសាន្តធម៌ស្មើគ្នាបើអត់មានធម៌ស្មើគ្នាទេព្រះអង្គសម្ដែងថាបើរកមិត្តភក្តិឬក្រុមញាតិឬក៏មិត្តភក្តិព្រះអង្គសម្ដែងមិត្តសម្លាញ់ណាដែលអត់មានធម៌ស្មើគ្នាទេបើអ្នករកមិនបានទេគួរនៅម្នាក់ឯងដូចកុយរមាស់ប្រសើរជាងណាបើនៅជាមួយអ្នកដែលធម៌អត់ល្អណាចេះតែធ្វើបាបរੂរឿងរំខានយើងគ្រប់បែបយ៉ាង
bậc cao banh hai chỉ cha đồng khan dương cục bà giang chân dương chỉ bậc thuật chuyên mình nghe tục chất ban mình ao khăn mình ao tô sạ cao lan tí chất nó còn lại bởi dương nơi nhưng mà lúc đời bằng co banh hai đồng khan là dương sao nó dương cu nơi để ai đợi câu được nhân sao chìm nếu bọn một đài chân dương trời kết pha chỉ vật dương mà nẹm đi trời ca rốt cứ bưng bẹt này hơi bọn mình phải sai tê chân bọn mình sầm đai thì phải là cách mà đai và ma phải là cách cô mà làm bay đâm con mày ở cứ ca rốt nơi ở sai và đó xong mình mới phải sai tê cứ trời rốt nơi chỉ mỗi cái này đểประกอบđời thò rốt nơi chỉ mỗi cái này để miền chất tùm đất chỉ nẹt thò a được cái này chỉ nẹt sập bọc được cái này tại bà rốt nơi chỉ mỗi mình để khoa thò hơi mình nghe miền đầy sập tế chuột cái tục tràn chân sập chẳng nơi này ai có sao chìm nên bọn sập đai chẳng lợi ní dương đừng vô màu càng nghe rồi bỏ chương bính buồn tịch ấy chẳng nhầm bị vô làm pi sama thị tích chẳng trôi một bính dương đa chỉ còng ai bàn coi thị lại bị vô nè màu mày mình tịch có hay nè chắc bạn mình chỉ chạy chẳng toàn vào mà này mà từ nữa rồi ai tình tụ bên trong sai lẹ bạn toàn là đục một năm thế đó bàn tay nhầm vào sao ấy tên từ bây giờ mấy cái đó dương chân đi hai chân ai chật chiêng bài chiêng rồi gì bài gì ấy rất là về nè đang về mặt đó thế mà chùa đấy mình rất là chư tràn phong ấy vây có chả phong tại khi mà lấy trắng có tinh ở trắng đấy để cho anh tinh thô ở trắng đấy bà là mơ vô cái đây ba chân mà đi theo chả là sao trắng cái tên tay dương cầm tôi chết anh nóiจะ thầm baฉบับ ธรรมชาติอด មាន អាបកាយ ជាង ឡើង បាន ទេ អា នឹង តែ ប៉ុណ្្នឹង ឯង មិន ផុស យើង ទេ អញ្ចឹង ខ្ញុំ សូម លើក ឡើង អំ ពី សម្មា សមាធិ ដែល ឧបការៈ អំ ពី សិល មក ហើយ យើង ត្រូវ តែ ព្យាយាម ខំ រៀន ចម្រើន ឲ្យ បាន សមាធិ នេះ មាន អី ទេ អង្គ អរិយ អង្គ 8 មាន អង្គ 8 ដែរ មាន អី ទេ រនឹក មើល សមា សមាធិ បញ្យល់ លើក មុន ហើយ វគ្គ 10 ថ្ងៃ លើក មុន ចាំអត់បើអត់ចាំរំពាត់មកហើយមកចូលបាទបើអត់ពាត់អត់ចាំរំពាត់មួយមកហើយសុំទៅទេណានិយាយលេងទេណាអានឹងនិយាយលេងនឹងការថតនៅរៀនទាំងអស់គ្នាចឹងណាយើងធ្លាប់រៀនតែពេលណាគ្រូកាចបកាយដែរសិនមែនទេបងអូខេណាបងកាត់អ្នកធ្លាប់រៀននៅបាត់ដំបងពីដើមជាមួយគ្នាតែតារៀនប្រមូលមុនខ្ញុំក្រោយសួរតាបើគ្រូកាយសិស្សបកាយចំណុចហ្នឹងខ្លាចគ្រូរៀនឡើងខ្មើតបើគ្រូណារៀនស្លូតបន្តិចអត់សូវវាបែរអញ្ចឹងមានន័យថានិយាយលេងទេគាត់ថាបន្តបរិយាកាសតិចទៅព្រមមានពេលរៀនជាមួយគ្នាច្រើនអញ្ចឹងក៏មាននិយាយលេងខ្លះបើនៅស្រុកខ្មែរអត់ទេអត់មានពេលនិយាយលេងសោះមកបើថានិយាយបើកវគ្គរៀនអញ្ចឹងគ្នាច្រើនរាប់រយអញ្ចឹងទៅដល់រូហើយមកវិញអត់មានពេលនិយាយអីតាក់តិចទេបើការងារវាច្រើនហ្នឹងកម្មវិធីពីមួយទៅមួយនឹងសឹងតែមួយថ្ងៃរត់ទាំងហាមដកអញ្ចឹងឃើញអញ្ចឹងយើងនឹកឃើញថាសម្មាសមាធិក្នុងអរិយអង្គ 8 ព្រះអង្គសង្គ្រោះមានមគ្គអង្គ3មគ្គ3ក្នុងហ្នឹងគឺអីគឺសម្មាមកអីបើហៅប៉ុណ្ណឹងឯងមិនដឹងសម្មាអីទេសម្មាវាយមគ្គសម្មាវាយមគ្គសេចក្តីព្យាយាមត្រូវណាសម្មាសតិការរលឹកត្រូវសម្មាសមាធិការតម្កល់ចិត្តត្រូវ3ហ្នឹងព្រះអង្គសង្គ្រោះចូលសម្មាសមាធិណាហេតុអីបានព្រះអង្គសង្គ្រោះ3ហ្នឹងចូលបើសិនណាជាពេលយើងអង្គុយសមាធិនេះឲ្យដឹងច្បាស់ព្រះអង្គសម្ដែងថាសម្មាវាមគ្គគួរឃើញដឹងនៅក្នុងអីសមត្ថប្រធាន4សមត្ថប្រធាន4ណាប្រធាន4នេះគឺស្អីចឹងមកពេលយើងអង្គុយសមាធិនេះយើងត្រូវដឹងថាកុសលធម៌នោះពងចម្រើនមគ្គ3នេះចម្រើនសម្មាវាមគ្គនេះមានន័យថាអ្វីក៏ដោយដែលយើងអាចធ្វើបានទាំងការងារផ្លូវលោកផ្លូវធម៌អត់មានសេចក្តីព្យាយាមធ្វើអត់បានទេមិនអាចណាមួយសម្រេចការងារដោយខ្វះការព្យាយាមដោយព្យាបោះបង់ចោលការងារបោះបង់ចោលពេលវេលាហើយអាចសម្រេចការងារល្អបានទេគឺត្រូវតែមានការព្យាយាមនេះឯងចឹងព្យាយាមក្នុងពេលសមាធិនេះព្យាយាមដែលត្រឹមត្រូវដែលព្រះអង្គសម្ដែងសមាវិមគ្គមាន4គឺព្យាយាមទប់
có sao là thò đây mình tam ca cầm ao cả bàn này tập chia chiếm prang prang và rập túc cắt cục bài giá cầm ao có sao là thò cả lần nó sẵn đàng chặt dây nhìn chàng ra thế gì chẳng là khơi nào đấy ai mối tiết chia chiếm lẹ có sao là thò đây miền hai nó sẵn đàng chặt đây miền hai nó sẵn đàng chặt lẹ về chành nó được sao thò miền pi nè ở lại bên coi mà thị nè chia chiếm tục chặt cầm ao sao ca tết mày đấy rồi ấy tục mà ao miền ấy út chặt có cái chặt đại đông rì mì mà lấy thật tục ca mà chăn tẹt chia bạt tẹt thân là mình thế út chặt có cái chặt cái chặt mày mấy anh ấy chỉ ăn sò thó đấy tục ăn mà ao cả chẳng hết về coi mà thị màu cào nó mới tại mà anh ban tục ăn sò thó mà ao cả thế rồi có một ao ở cào bà sân na ca mà chăn tẹt chia bạt tẹt thân mình thế út chặt có chặt chạy chai cào không về coi nữa mình ọt miền chia diêm tục ăn sò thôi đó chia diêm oi ăn sò thôi cao đó nó quỳ oi ăn sò thôi cao đang nó làm chết nó quỳ dục ba nó mình quỳ dục bón đấy nó mình đăng luôn nó hai chân dục tiền món nó mà dục bón là dục bà và trong ban bón tục ăn nó ngày bàn quỳ lực khơi ăn đi bên chân ăn nó bên trong ăn nó quỳ dục ba với nó mà mình quỳ dục bón nên nó cả hai rồi ăn nó còn sao anh nhớ cái này chắc ba trăm ngon thành quay vô bất rồi quay vô bà mồi tiền mà này liền câu để chào anh mà ngày vòng nghe anh đọt ngày anh pram đọt ngày ấy sợ tự uất pram cái anh quay thơ so pram đọt ngày tất anh quay thơ thò nó chìm ran thò cái sót cái chìm ran cái sót là mình phải dắt lên té nó nồng chân mùi tiệt chân lại kịch làm với mùi tiệt cái sót cao thái ở liền thầm đá dân bật thật chuyên sợ tệ dân sói tâm tục chọn vào hồn đây mày nè tục một plate cái tờ nhưng tục chất ba một plate một ao chất anapa sụt tệ rồi lấy nó bật vào sạc trong chấm ran anapa ao chấm ran bật thiên là sụt tệ thì 3 ngày 4 ngày ấy bận tâm chụp bày tệ sập khải đấy là tiêm tia rồi anapa lấy ao để cho ta chất chọn ở chứ không khả năng để dân quân quy bằng ao chất đăng cho tranh còn đăng châu còn đăng ba một tích chặt với tận đăng này nào đăng rương là đi đăng rương là cái tay ná tay cài khuôn nữa chẳng phải là chất trên cài khuôn nó chứ vậy cái sao này chất về trên cài cứ từ tay đi rương xây nước khăn anh nước khăn nung nước rương nung nước mình che cho nó mà này mấy rừng trên ở phật cái chất gì mà này ta chạm chào trên nó sao thó nó sao thó mà đây ra đây bị cao hai đường vùng cao đấy đó cứ lẹ về chân chạm bên coi mà thị mới ta click sắp tới ở rốt tận click bật bạc bật chặt anh tay plug copyright màu vinh chặt anh mình trai từ túi ốp chặt có cái chặt kịch pin ốp bây giờ anh đang quỳ dọc ba bây giờ anh dọc bọn này chân chả cả sao thó chân lẹ mình chân thế đấy vừa lấy chứ lẹ bọn sắp đây thằng chia diêm bọn rập chia diêm prang prai nhé bọn sắp đây bị chơi tiếp bia mà nó smart thiện buồn nó một cái chuyện mình thấy rồi là bây giờ tục scat nó rồi tập ôm tia để dân coi smart thiện nó từ miền smart diêm mẹ nó tầm co nó mình rồi giờ ban miền sầu hai đó xong sầu hai cái ban là gì hai trắng pe đây một bông chầm ra nó sầu còn miền hai bàn tay ta xong cho mày tiết smart diêm mẹ này chầm ra có sầu thoa đây mình tan cát ở cả làng chầm ra có sầu thoa đây mình tan cát ở cả làng chầm ra bên nó sẽ chứ chầm ra cam mặt than để dân một bông quần áo nữa cam mặt than sai sắp chịu rầm đấy bàn tay tìm đi dân dục cho là nào bằng tam sạch thiệp bột bò sạch chứ cầmประมาณ ngày muốn dân dục ấy dục bột thiệp là sạch tệ chứ cứ ca để đăng ca để chất tầm con ôi nâng nó ra mùi từ mùi aram raทำไมจะnó ra mùi từ mùi nó tích aram nàyทำไมจะaram nó chất ti tao nó có chất đấy bị chất cái lái chất thông mà chất để tiện tiền chất nhá thông mà chất tiện tiền chất đấy rồi thông chất để chất từ tàu
ពេលអង្គុយដឹងខ្យល់ចេញចូលចូលអាចិត្តវាទៅតោងអីតោងរូបកូនអញរូបប្តីអញទៅតោងសម្លេងអានេះធ្លាប់និយាយចឹងអានោះអត់ចឹងតាក់ទាញតែយើងតើទៅណាម្ដងគេថាមិនឯងមានអារម្មណ៍យ៉ាងម៉េចដែរបើថាវាតាក់ទាញចិត្តរបស់ឯងយ៉ាងម៉េចដែរអារម្មណ៍នោះវាម៉េចដែរហើយឥឡូវនេះការចម្រើនអារម្មណ៍ដែលកម្មដ្ឋានយើងចម្រើននេះជាអារម្មណ៍ដែរជាកុសលធម៌អញ្ចឹងជាយាមប្រពណាប្រពកុសលធម៌ឲ្យកើតឡើងគឺឲ្យដឹងខ្យល់អាណាបាចេញចូលនេះហើយដឹងសភាវៈធម៌ដែលប្រព្រឹត្តទៅពេលណាខ្យល់ដឹងទៅមានបៃតសុខៈកើតឡើងដឹងនឹងជាប្រពកុសលធម៌កើតឡើងហើយគណៈចិត្តហ្នឹងបានន័យថាម៉េចបានន័យថាមេអត់អាចគ្រប់សង្កត់យើងបានទេមេអត់អាចចាប់យើងចងបានទេអត់អាចចងតាមភ្នែកឃើញរូបតិចដូចសម្លេងចំមុខធំក្លិនកាយប៉ះពាល់អណ្ដាតដឹងរសចិត្តដឹងធម្មអារម្មណ៍ដោយកម្មគុណ5នេះចងអត់បានទេប៉ុន្តែប្រយ័ត្នតែពេលអង្គុយហ្នឹងអត់មានក្នុងអារម្មណ៍មួយតែមួយចូលទៅរឿងកម្មគុណ5មេចងណាចងតាមមโนទ្វារបើបើកភ្នែកមើលឃើញពេញចិត្តទៀតចងតាមភ្នែកបើតិចដូចសម្លេងគេជេរមកខំគេទៀតចងតាមសម្លេងទៅទៀតចងគ្រប់ទ្វារទាំងអស់ពេលហ្នឹងព្រះអង្គសម្ដែងថាអ្នកដែលអង្គុយសមាធិគឺជាអ្នកដែលចូលក្នុងលេនដ្ឋានធ្វើឲ្យមានខ្វាក់ភ្នែកហើយធ្វើឲ្យខ្វាក់ភ្នែកឬបើកភ្នែកហ្នឹងណាចាំពាក្យព្រះអង្គឲ្យច្បាស់ព្រះអង្គសម្ដែងតែកណានៅក្នុងសមាធិអ្នកតម្កល់ចិត្តនឹងស្មើក្នុងអារម្មណ៍មួយតែមួយនៅក្នុងដូចជានៅក្នុងលេនដ្ឋានខ្មាំងសត្រូវបាញ់អត់ត្រូវបានមជ្ឈមេកិលេសមេចាប់អត់បានបាញ់អត់ត្រូវគឺថាចាប់យើងអត់បានធ្វើឲ្យមានខ្វាក់ភ្នែកបានន័យថារកយើងអត់ឃើញនេះមានន័យថារកអត់ឃើញយ៉ាងម៉េចរកអត់ឃើញត្រង់ចិត្តរបស់យើងតម្កល់នៅក្នុងកុសលធម៌ជាឯកតាចិត្តជាចិត្តដែលនឹងក្នុងអារម្មណ៍មួយតែមួយក្នុងអបណាឈានអបណាសមាធិនេះឯងក្នុងអបណាចិត្តហ្នឹងគឺចិត្តនេះអត់ញាប់ញ័រទៅតាមកម្មគុណ5អញ្ចឹងមេវាអត់ចងយើងបានមិនថាមេរកអត់ឃើញវាខ្វាក់ភ្នែកមិនអញ្ចឹងណាចឹងឥឡូវនេះយើងចាំពេលយើងអង្គុយសមាធិមើលមើលតើធ្វើឲ្យមេខ្វាក់ភ្នែកវាមើលធ្វើមេនៅបើកភ្នែកតែចេញព្រិចមេចងបើន័យថាមេបើកភ្នែកចាំចងយើងចំណិចមិនចឹងយើងនៅក្នុងលេនដ្ឋានគឺនៅក្នុងអីក្នុងអារម្មណ៍កម្មដ្ឋានដែលចម្រើននៅក្នុងកាយអញ្ចឹងចិត្តនៅក្នុងកាយឬចិត្តនៅក្រៅកាយឥឡូវព្យាយាមចិត្តនៅក្នុងកាយបាយនៅក្នុងឆ្នាំងមែនទេធរនៅក្នុងកាយបាយក្នុងឆ្នាំងមិនទៅណាឆ្ងាយអញ្ចឹងព្រះអង្គសម្ដែងសមត្ថប្រធាន4ហ្នឹងគឺមើលទៅពេលកុសលធម៌កើនហើយណាព្យាយាមប្រប់ចម្រើនកុសលធម៌បើកុសលធម៌កើតហើយទៅអីព្យាយាមចម្រើនឲ្យកើតតទៀតអញ្ចឹងពេលដែលយើងចិត្តតម្កល់នឹងស្មារតីចម្រើនរឿយចាំនៅនិមិត្តសញ្ញានៃការដែលយើងប្រតិបត្តិហ្នឹងនិមិត្តនៃខ្យល់ល្អិតយ៉ាងម៉េចនិមិត្តនៃខ្យល់ក្រោកគ្រៀតម៉េចខ្យល់វែងខ្យល់ខ្លីម៉េចគឺចម្រើនឲ្យស្ទាត់ចម្រើនឲ្យចម្រើនទៀតនឹងហើយតែញ៉ាំកុសលធម៌ឲ្យបរិបូរណ៍ឡើងហើយបរិបូរណ៍មិនបរិបូរណ៍ប្រឹងមើលខ្លួនឯងណាបរិបូរណ៍ដោយបាបឬបរិបូរណ៍ដោយបុណ្យពេលអង្គុយនឹងដឹងហើយតែដឹងខ្លួនឯងមកចាំបងប្អូនសម្ដែងថាដឹងខ្លួនឯងពលត្រូវខ្លួនឯងជាក់ច្បាស់ខ្លួនឯងមានដាក់ដឹងជានោះទេអង្គុយនឹងទាំងអស់គ្នាមិនដឹងថាណាចិត្តទៅណាខ្លះតើប្រអីបកគលមើលដឹងបើដោយប្រពន្ធឬក៏ព្រះអរហន្តមានចេតតោមុតលោកដឹងអង្គុយប្រហែលអ្នកនេះណាគិតទៅផ្សារ New World ខ្លះណាគិតទៅផ្ទះខ្លះណាគិតទៅចំភៅនោះស្លោឆ្ងាញ់តែណាគិតមិនមកក្តៅចិត្តនឹងណាដឹងមិនអស់ប៉ុណ្ណឹងអត់មានចេតតោមុតអត់ដឹងចឹងដឹងខ្លួនឯងទៅណាទៅណាមកណាខ្លួនឯងជាសាក្សីខ្លួនឯងចឹងអត់មានអ្នកណាសាក្សីដែលដឹងច្បាស់ជាខ្លួនឯងធ្វើសាក្សីខ្លួនឯងនោះទេអញ្ចឹងប្រពសេចក្តីព្យាយាមហ្នឹងគឺកុំចម្រើនកុសលធម៌លះអកុសលធម៌ចេះមួយទៀតគឺស្អីទៅសមាសតិសមាសតិនេះសំដៅលើអីទៀតសតិបដ្ឋាន4រលឹកដើរទៅនេះទៅនោះអានេះសតិបដ្ឋានដែរតែសតិទៀតសំទៀតធ្វើនេះក៏ដឹងធ្វើនោះក៏ដឹងតែដល់ពេលចម្រើនសមាធិនេះគឺឈានចូលដល់សតិបដ្ឋានចំខ្ពស់ទៀបនោះមិនតាន់បានផងខ្ពស់នឹងយ៉ាងម៉េចម៉ាំងអត់ទេណោះបរិញ្ញាបរិញ្ញាថាពេលផ្សារបាយត្រូវមានសតិលឹកដឹងដួសបាយក៏ដឹងសឡដាក់មាត់បាយដាក់មាត់ក៏ដឹងអត់ទេឮតែជែកនេះអានេះឆ្ងាញ់អានោះកើតមកអានេះវិញចេះអានោះវិញចុះវល់តែជួនកាលគ្នានៅខំឈាមសួរឆ្ងាញ់អានេះតិចទៅអានោះតិចទៅឆ្លើយអស់ដាច់អស់ទាំងអស់ទៅយ៉ាបង្អោនចិត្តឲ្យសតិលឹកដឹងថាបាច់តែដឹងឯណានេះសតិលឹកដឹងមកខ្លួនជុំវិញក្រោកតាំងពីពេលដើរចក្រមក៏យ៉ាងដែរប្រាប់ឲ្យថា
ពេលក្រោកឡើងដឹងថាក្រោកឈានទៅដឹងថាឈានពេលឈប់ដឹងថាអាត្មាអញឈប់ជង្គុយចុះឲ្យដឹងថាអង្គុយចុះឲ្យសតិលើកដឹងប៉ុណ្ណឹងអានឹងសតិចំទៀតធ្វើអីក៏មានសតិលើកដឹងថាដើរទៅយកអីថាចង់ទៅយកផ្លែក្រូចត្រូវកំណត់ដឹងអាត្មាអញទៅយកក្រូចមានសតិលើកដឹងអញ្ចឹងទៅយកក្រូចនឹងធ្វើអីចិត្តដាក់ប្រកេនមកឲ្យដឹងថាអាត្មាអញបំពេញបុណ្យបើបងមានសតិលើកទេប្រយចំចាំប្រើចំពុបអានេះចំពុបអានោះពេលគេពេលឯងអានឹងឯងតែទៅហើយដល់រយអញ្ចឹងទៅអញមិនថាមកយកអីចេះឈួនដល់ទៅទុសិនវារត់សតិហ្នឹងមានអីទៅប្រៃមកប្រៃអត់មានកំណត់ដឹងមុនទេតែទៅចាំស្នាំក៏ជាប់ទៅការអង្គុយនឹកអញស្អីខ្លះទៅមិនភ្លេចទៅអានេះវាអត់សតិហ្នឹងណាតែឥឡូវនេះពេលដែលពងចម្រើនហ្នឹងចម្រើនសមាធិនេះគឺចម្រើនសតិចឹងសតិប្រធាន4ហ្នឹងគឺកន្លងមកបញ្យល់អស់ហើយចាំបានអត់ចាទី1ចំពោះកាយណាកាយានុបស្សនាសតិប្រធានហ្នឹងបានន័យថាសតិរលឹកដឹងចំពោះកាយណាចាំពេលចម្រើនឲ្យដឹងក្នុងខណៈដែលកំពុងអង្គុយព្រះអង្គសម្ដែងថាម៉េចខ្យល់ចេញចូលនេះដង្ហើមចេញចូលនេះប្រព្រឹត្តទៅក្នុងកាយជាប់ទាក់ទងជាមួយកាយការរលត់ក្នុងកាយព្រះអង្គចាត់ថាខ្យល់អាណាបានេះជាកាយចាត់ចំពោះកាយចឹងឲ្យឃើញថាកាយត្រឹមតែកាយអត់មានសត្វបុគ្គលទូខ្លួនទេពេលអង្គុយសមាធិនេះយើងគាត់ថាខ្ញុំមកធ្វើធម៌ឬក៏មកចម្រើនសមាធិអីជាលោកកវោហាយើងនិយាយបានប៉ុន្តែត្រូវកំណត់ដឹងថាពេលដែលអាត្មាអញចម្រើនសមាធិនេះពុំមានតួខ្លួនឡើយអត់មានអញទេណាគាត់និយាយពាក្យថាអញអង្គុយសមាធិឲ្យស្ដាប់បានតែដល់ពេលអង្គុយចម្រើនអត់មានអញទេគឺមានកាយត្រឹមតែកាយនេះមានអីដីទឹកភ្លើងខ្យល់អាការៈ32អញ្ចឹងបងប្អូនឲ្យចម្រើនអាបាក្នុងនោះក៏មានចម្ពោះកាយមានអីមានអសព10មានអាការៈ32អីជាដើមវាមានតែអីមានអាធាតុផ្សំដោយអតេះវាមានប្រៃដូចផ្ទះនេះមានផ្ទោមានផ្លានេះដោះតែមួយចេញទៅអស់យើងក៏ដូចគ្នាដែរទេមានតែគ្រឿងផ្សំទេកាលណាបើយើងចម្រើនឲ្យឃើញកាយត្រឹមតែកាយក៏មានសត្វបុគ្គលទូខ្លួនទៅលះការប្រកាន់ហួងហែងថាជាផអញនឹងទៅលះទុកបានពុទ្ធបរិស័ទចំណាំឲ្យច្បាស់ក្នុងគណៈប្រកាន់ហួងហែងកាន់តែខ្លាំងចិត្តជាប់ជំពាក់កាន់តែខ្លាំងការស្រឡាញ់កាន់តែខ្លាំងទុកក៏កាន់តែខ្លាំងដែរមែនអត់ពិនិត្យមើលទៅឥឡូវចំពោះកូនយើងវិញដែលយើងស្រឡាញ់កាន់គេថាកូនស្លាប់ហើយម៉ែនេះញ័រដៃញ័រជើងបាទចង់ស្លាប់មួយកូនបើគេថាកូនបង្គីស្លាប់យើងនេះញ័រទេអត់ញ័រដល់ព្រោះអីសេចក្តីស្រឡាញ់វាអត់មានដូចអ្នកដែលស្រឡាញ់តើអញ្ចឹងព្រះអង្គសម្ដែងថាបើទេវតាចុះសួរព្រះអង្គថាសត្វលោកដែលវាទុកព្រោះអីព្រះអង្គសម្ដែងថាព្រោះសេចក្តីស្រឡាញ់សេចក្តីទុកសោកក្រំគ្រាកាន់តែខ្លាំងមកពីសេចក្តីស្រឡាញ់កាន់តែខ្លាំងអញ្ចឹងព្រះអង្គដឹងច្បាស់ថាយើងស្រឡាញ់ជាងគេស្អីទៅជីវិតខ្លួនឯងនេះតែស្រឡាញ់ខ្លាំងជាងគេជីវិតខ្លួនឯងចាស់ហើយពេកកាច់ស្លាប់រកធម៌មែនអត់ទៅឈឺរត់រពេកបើអញចាស់ហើយលោកឲ្យតិចទៀតងាប់ហើយអញហើយធ្វើមិនខ្លះទេចាកាលណាជីវិតកាន់តែចាស់ពេកកាច់ស្លាប់កាន់តែខ្លាំងព្រោះវាសល់តិចអីនោះហើយយើងមើលក្មេងៗអត់ទៅខ្លាចស្លាប់ទេយើងមើលវាទៅលេងស្អីណាវាម៉ូតូបង្ខំវាឡានបង្ខំឯណាវាបាក់វាបែកដៃជើងមិនក៏វាអត់ទៅគាល់តែយើងចាស់ហ៊ានទៅហ៎អូយអញហ៊ានទៅខ្លាចដួលខ្លាចបាក់ឆ្អឹងខ្លាចអីខ្លាចជើងស្អីទៀតចឹងអាចជីវិតកាន់តែចាស់ទៅខ្លាចកាន់តែខ្លាំងអញ្ចឹងយើងមើលមកជីវិតនេះខ្លាំងចឹងអត់ឲ្យសម្រាប់សតិប្រធាន4ហ្នឹងឲ្យឃើញតែកាយត្រឹមតែកាយវេទនាកើតឡើងអង្គុយបាត់ដៃបាត់ជើងអីចិត្តដៃជុកជើងសមាធិហ្នឹងកំណត់ថាត្រឹមតែវេទនាទទួលយកបានទេនឹងបញ្យល់ឲ្យហើយពេលអង្គុយហ្នឹងណាឲ្យដឹងចឹងតែវេទនាត្រឹមតែវេទនាអាហ្នឹងអញធ្លាប់វេទនាយូរហើយអញទៅដកទៅស្រុងអញធ្វើអីក៏វេទនាដែរត្រង់រលុយបានក៏អញពិបាកដែរចុកក្នុងចុកចកេះមែនយើងមើលអ្នកលេងបៀមកអង្គុយមកងាយចុកខ្នងអត់ចុកដែរបើប្រឹងជក់បៀទៅមានធ្វើដែរវាផ្លេចឈឺអស់ទៅចាអានោះបើយើងចឹងដែរទេបើយើងចង់បានបុណ្យណាចង់បានបុណ្យគឺយើងប្រឹងត្រង់ឈឺទីខ្នងឈឺទីកាឈឺខ្នងបើយកបុណ្យបើយើងត្រង់បើយកលុយចឹងដូចលេងបៀចង់យកឈ្នះចឹងផ្លេចចុកខ្នងចុកចកេះអស់ដល់យើងក៏មុតមមដូចតា
phần bên một mom này đi được cái phần một mom một bon nó đẹp cái lánh á cứ plek ơi chứ đúng không chẳng chắc thà về tình yêu trâm thà về tình yêu phần chất để đâm về tình yêu trâm để chất nó ai mày nè bây giờ ở lồng ớt trái một đầu máu mà tí còn hai trâm thà ở đâm trâm tại chất để đâm về tình yêu trâm tại chất ở miền chất ai nhé trâm tại chất hay chất cái cá lót về rương tam hai cái chai vô viên chứ ở nghe cột rong ba này chân chất trâm tại chất đó thì giờ đâm to và anh chụp ra cam mặt than à pa cho chân châuอย่างណាហើយអកុសលចិត្តវាកើតឡើងអាខ្មៅអញលះអកុសលចិត្តនឹងចេញចម្រើនកុសលធម៌ឡើងត្រឹមតែធម៌ប្រព្រឹត្តទៅនៅក្នុងពេលដែលចម្រើនសមាធិនេះមានត្រឹមតែកាយត្រឹមតែវេទនាត្រឹមតែចិត្តត្រឹមតែធម៌ណានឹកអញ្ចឹងណាអញ្ចឹងពេលអង្គុយហ្នឹងមើលមើលសមាវិយមៈសមាធិ4ហ្នឹងយ៉ាងម៉េចសមាសតិយ៉ាងម៉េចឯសមាសមាធិគឺការតម្កល់ចិត្តនឹងស្មើក្នុងអារម្មណ៍មួយតែមួយចឹងពេលដែលយើងចម្រើនសមាធិបាននេះបើយើងអោនចិត្តដឹងខ្យល់ដឹងតែខ្យល់មួយបានហើយកុំដឹងអីណាណីទៀតណាទទួលយកបានទេតែដឹងចាកុំបាច់ដឹងឯណាណីព្រោះដឹងឯណាណីយើងដឹងមកយូរមកយ៉ាងហើយដឹងតាំងពីក្មេងរហូតដល់ចំណាស់នេះហើយដឹងគ្រប់ទៅមុខហ្នឹងចិត្តវាត្រូវនេះគិតនឹងតាំងពីច្រើនជាតិអនឡាញជាតិហើយបើបន្តឲ្យគិតទៅគិតតែរហូតអញ្ចឹងមិនបាច់គិតទៀតទេឯងឈប់សិនណាថាពេលនេះមិនមែនពេលគិតការងារទេពេលចម្រើនសមាធិអប់រំចិត្តចឹងបានពួកអឺរ៉ុបភាគច្រើនទៀតចាំធ្វើសមាធិប៉ុន្តែសមាធិរបៀបគេនោះគេមិនតាន់ពីជំរឿសមាធិដើម្បីលះកិលេសទៅនិព្វានដូចយើងទេគឺសមាធិដើម្បីកុំឲ្យស្ទះខួរក្បាលគេដល់សារការងារច្រើនពេករវល់ច្រើនពេកវាគិតច្រើនហើយអញ្ចឹងមករកសមាធិគិតតែមួយបានហើយកុំឲ្យវាទៅគិតច្រើនពេកបើនេះតែការងារ100ចម្ពោះមកធ្វើការតែមួយលះអា199ចោលចឹងទុកតែមួយអញ្ចឹងធ្វើឲ្យតាមពិតពេទ្យដែលព្យាបាលផ្លូវចិត្តគឺសមាធិនេះឯងផ្លូវកាយពេទ្យដែលយើងទៅហ្នឹងអានឹងព្យាបាលកាយឲ្យព្យាបាលចិត្តគឺសមាធិនេះឯងគឺធម៌ប្រណិបភាពឯងដែលព្យាបាលចិត្តបើព្យាបាលចិត្តល្អកាយក៏ល្អដែរចាអញ្ចឹងបានអ្នកខ្លះថាធ្វើសមាធិជារោគវាអាចជាមែនព្រះអង្គទ្រង់សម្ដែងនឹងមានជាដោយអីបើសិនជាវាមានការភាពមិនស្មើគ្នារវាងធាតុ4ដែលឈឺដោយសារធាតុមិនស្មើគ្នារវាងធាតុ4ដោយឧត្តកដោយអាហារដោយអីនេះគឺអាចជាតែបើដោយកម្មអត់ជាទេចាកម្មអត់ជាទេមើលពុទ្ធជាម្ចាស់អាពាតប្រកែងនៅតែអាពាតហ្នឹងតើលោកចូលនៅរត់ស្មាបត្តិបានអត់អាពាតតែចេញពីរត់ស្មាបត្តិឈឺវិញដដែលអានេះគឺអាពាតដោយកម្មក៏ជាប៉ុន្តែបើដោយឧត្តកដោយអាហារដោយធាតុនឹងព្រះអង្គសម្ដែងថាជាយ៉ាងអញ្ចឹងគឺសំពុទ្ធបរិស័ទលោកជ្រះថ្លាក្នុងការស្ដាប់ពធប៉ុណ្ណឹងហើយយើងសម្រាប់តិចទៅហើយចាំផ្លាយទីក្រោយដល់ពេលសមាធិខ្ញុំមិនបាច់បញ្យល់ទៀតទេខ្ញុំបញ្យល់តែបន្តិចតែទៅ5នាទីដើម្បីឲ្យបដានអារម្មណ៍ឲ្យស្ងប់ចុះទៅក្នុងធម៌ហ្នឹងហើយប្រឹងខ្លួនឯងណាចាអញ្ចឹងអរគុណទេណាសូមអនុមោទនាបុណ្យ